គណៈជាបឋមសូមលើកកំបងចលីនមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យមានពុទ្ធរតនៈធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាទៅគង់ខ្ពស់ជាពិសេសនមស្ការអង្គគ្រូធម្មលង្ការោច័ន្ទសជនជាគ្រូចតិកាវត្តប្រសាទស្រះកណ្ដាលហៅវត្តខ្ចាស់ខេត្តបន្ទាយមានជ័យណាជាកិត្តិយសដែលបាននិមន្តមកដល់វត្តពលិពុទ្ធជាទីក្រុងលូវែលរដ្ឋម៉ាសាជូសេតហើយចម្រើនពរបងចាគ្រូចាទឹមសឿតណាលោកបងគ្រូចាឈុំសវឿនណាជាចានៅក្នុងវត្តពលិពុទ្ធជាផងដែរជាពិសេសទៀតចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ណានៅក្នុងទីក្រុងលូវែលនៅក្នុងសហរដ្ឋអាមេរិកនេះទាំងមូលព្រមទាំងពុទ្ធបរិស័ទទាំងអស់ដែលបានទស្សនាការឡាយផ្ទាល់របស់ខ្ញុំកណាជាមួយនឹងព្រះអង្គគ្រូណាជាការសម្ដែងសន្និសីទជាជែកលេងធរអាពីនេះពីនោះផងហើយក៏ជាដំណឹងធម្មទានមួយសម្រាប់ញាតិញោមពុទ្ធបរិស័ទនៅក្នុងទីក្រុងលូវែលឬក៏ទីក្រុងជិតជិតនេះណាដែលមាននៅសេចក្តីជ្រះថ្លាជាមួយព្រះអង្គគ្រូដែលបានលះបង់ពេលវេលាសពគ្រប់បែបយ៉ាងជួយដល់ព្រះសង្ឃនៅក្នុងវត្តជាច្រើនជាពិសេសវត្តប្រាសាទស្រះកណ្ដាលហៅខ្ចាស់នឹងចំព្រះសង្ឃជាង200អង្គព្រមទាំងមានមណ្ឌលក្មេងកំព្រានៅនឹងផងថ្មបាននិមន្តទៅមើលទឹកដីនឹងគួរឲ្យជ្រះថ្លាដែលព្រះអង្គគ្រូបានលះបង់កម្លាំងកាយចិត្តអញ្ចឹងណាព្រះអង្គគ្រូបាននិមន្តមកដល់វត្តភ្លឺពុទ្ធចៈហើយក៏រៀបចំកម្មវិធីដែលស្រស់ស្រួលមួយរបស់អាចារ្យអ្នកកម្មការប្រសង់ទាំងអស់ណារៀបចំនៅកម្មវិធីធម្មទាននៅក្នុងថ្ងៃអាទិត្យណាទី7គឺម៉ោង3យើងចាប់ផ្ដើមកម្មវិធីអញ្ចឹងញាតិញោមពុទ្ធបរិស័ទអញ្ជើញចូលរួមមកជួបជុំគ្នាម៉ោង2កន្លះអីទៅមកជួបជុំគ្នាណាដើម្បីស្ដាប់ពធទេសនាហើយជ្រះថ្លាបូជាណាសំខាន់ជាងគេគឺឧបត្ថម្ភចង្ហាន់ព្រះសង្ឃនឹងឯងណាជាង200អង្គមិនរឿងលេងសើចទេញាតិញោមណាណាជីវិតអ្នកដែលអត់កូនហើយនឹងជីវិតអ្នកដែលមានកូនណាទាំងក្មេងកំព្រាផងជាង300អ្នកតើអង្គគ្រូចិញ្ចឹមអប់រំគ្រប់គ្រងមិនមែនរឿងធម្មតាទេញាតិញោមចិញ្ចឹមកូនពី3នាក់គឺហត់នឿយក្នុងការអប់រំទូមានលះបង់ប៉ុណ្ណាអញ្ចឹងញាតិញោមមិនអាចទៅធ្វើដូចព្រះអង្គគ្រូបានទេគាត់តែចូលរួមណាតាមសេចក្តីជ្រះថ្លាជាប្រចាំខែជាប្រចាំឆ្នាំឬក៏ព្រះអង្គគ្រូនិមន្តមកដល់ហើយជើញមកស្ដាប់ធម៌ទៅជ្រះថ្លាចូលរួមជាមួយព្រះអង្គគ្រូអញ្ចឹងណាសន្តិបើកម្មវិធីប៉ុណ្ណឹងប្រគេនព្រះអង្គគ្រូដើម្បីណាចម្រើនពរញាតិញោមទៅហើយយើងចាប់ដើមសំណពរទីខ្លួនខ្លះជាកិច្ចចាប់ដើមទូព្រះបង្គំខ្ញុំព្រះអង្គម្ចាស់ភិក្ខុធម្មាលង្ការោសូមថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាសពសពកាលមួយលើសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូមនឿនព្រះចៅតកាវត្តពលិពុទ្ធចៈដោយសេចក្តីគោរពដល់ពងពោះនឹងថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គដែលបានគង់ជាអធិបតីក្នុងវត្តរបស់យើងនេះចម្រើនពរចំពោះញោមអាចារ្យ
ញោមប្រធានវត្តនិងពុទ្ធបរិស័ទគណៈកម្មការគ្រប់រូបចំណុះឲ្យវត្តពលិទ្ធពុទ្ធចក្រហើយនិងពុទ្ធបរិស័ទទូទាំងសកលលោកដែលតាមដានស្ដាប់និងឃើញតាមបណ្ដាញសង្គមហើយថ្ងៃនេះឡាយច្រើនពេកអឺពេករបស់វត្តផងពេករបស់អាត្មាផងពេករបស់លោកគ្រូទឹមសឿតផងហើយញាតិញោមអាចចម្លែកដែរហើយអាត្មាពីរអង្គចវរក៏ខុសគ្នាហើយអាចារ្យពីរអ្នកហ្នឹងក៏អើខុសគ្នាទៀតតែនៅយ៉ាងណាកុំបដោតលើការស្លៀកពាក់អីគឺយើងបដោតលើខ្លឹមសារនៅក្នុងការលើកឡើងជជែកពីអីក្នុងថ្ងៃនេះអាត្មាភាពសូមចម្រើនពរហើយក៏សូមប្រគេននឹងជូនដំណឹងដែរថាវត្តពលឺពុទ្ធចក្រនេះដូចជាមជ្ឈមណ្ឌលទីតាំងដ៏សំខាន់សម្រាប់ប្រសង់ទាំង8ទិសដែលនិមន្តពីខ្មែរមកហើយជាពិសេសអាត្មាភាពផ្ទាល់ដែលមិនដែលចោលទេគឺតែងនិមន្តមកសម្រាប់យ៉ាងតិច2ទៅ3ថ្ងៃមុនឡើងយន្តហោះទៅប្រទេសកម្ពុជាវិញហើយក្នុងនោះមានពុទ្ធបរិស័ទផ្ដល់ភាពកក់ក្ដៅហើយជាពិសេសប្រសង់នៅទីនេះតែងតែបង្កលក្ខណៈឲ្យមានកម្មវិធីធម្មទានដោយព្រះអង្គគ្រូព្រះចារតិកាលើកឡើងខាងដើមហើយគឺមិនមានដាក់ឈ្មោះថាបុណ្យផ្កាយទេគឺយើងដាក់ថាធម្មទានកម្មវិធីធម្មទានគឺមានន័យថាញាតិញោមជើញមកស្ដាប់ពធហើយនៅពេលស្ដាប់ទៅក៏ញាតិញោមអាចភ្ជាប់និស្ស័យក្នុងបញ្ញកិរិយាវត្ថុទាំង3ជាទានជាសិលជាភាវនាហ្នឹងគឺបានជាពិសេសគឺកុសលធនៈទានដែលប្រពំហេតុលើជីវភាពរស់នៅរបស់ព្រះសង្ឃនៅឯវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ដែលមានជាង200អង្គកំពុងទទួលការអប់រំដែលអ្នកដែលជំហរក្នុងការត្រួតត្រងហ្នឹងគឺអាត្មាភាពផ្ទាល់ដែលជាថ្នាក់ដឹកនាំព្រះចៅតកាវត្តហើយចៅតកាវត្តហ្នឹងតាមដែលគេបង្ហោះបង្ហាញតាម Facebook ហ្នឹងគឺលោករេតទាំងអស់រេតតាំងពីប្រសង់រេតតាំងពីសំណងអាគីអញ្ចឹងបានជារួមមកគឺថាការទទួលខុសត្រូវនឹងមានការប្រព្រឹត្តទៅដើម្បីឲ្យរួចសម្រេចក្នុងគោលបំណងនោះគឺថាតលតែមានការជ្រុំជ្រែងពីពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសហើយពេលថ្មមកលើកនេះដូចយូរជាងលើកមុនតែមួយខែកន្លះអញ្ចឹងគៀកងៅទៅវិញដែរហើយថ្មនៅវត្តពលឺពុទ្ធចក្រយើងហ្នឹងគឺយប់មិញមកដល់ម៉ោង1យប់រំលងអាធ្រាត្រអញ្ចឹងយើងគិតថាចុះយន្តហោះម៉ោង11អញ្ចឹងគិតពីថ្ងៃទី4ថ្ងៃនេះទី5ស្អែកទី6ខានស្អែកទី7ទី7ហ្នឹងមានកម្មវិធីធម្មទានពេលម៉ោង3រសៀលតទៅហ្នឹងដែលដាក់ថ្ងៃទី7ហ្នឹងឲ្យចំនឹងខែ7ខែកក្កដាហ្នឹងស្រួលញាតិញោមចាំចំណាំហើយបានផ្ដល់ព័ត៌មានមកព្រះអង្គគ្រូចារតកាហ្នឹងតាំងពីនៅស្រុកខ្មែរមកអញ្ចឹងដូចយូរដែរមួយខែកន្លះមុនហ្នឹងហើយបានមិនតាន់ជ្រាបព័ត៌មានជាក់លាក់សម្រាប់ញាតិញោមនៅតំបន់យើងនៅទីនេះចឹងហើយបានថ្ងៃនេះបានផ្ដល់ឱកាសពីព្រះអង្គគ្រូចារតកានិងញោមអាចារ្យ
ព្រះអង្គព្រះអង្គគ្រូហើយនិងលោកគ្រូទេសាចារ្យធម្មាចារ្យទាំងពីរបានផ្ដល់ឱកាសដើម្បីបញ្ជាក់ម្ដងទៀតហើយក្រោយពីបុណ្យថ្ងៃទី7ខែ7ហើយនឹងថ្ងៃទី8ទី9ថ្មាទៅចូលរួមនៅហ្វីឡានៅកម្មវិធីបុណ្យបញ្ចុះខណ្ឌសីមាញាតិញោមមានបំណងចង់ជួបអីអាចជួបនៅនឹងបាន2ថ្ងៃដែរនៅហ្វីឡាដាហ្វៀហ្នឹងវត្តប៉ាឡាឡៃហើយថ្ងៃទី10ថ្មាត្រឡប់មកលូវែលវិញដើម្បីត្រៀមខ្លួនថ្ងៃទី12ថ្ងៃត្រង់ថ្មាឡើងយន្តហោះទៅប្រទេសកម្ពុជានេះគឺជាដំណើររឿងដែលសូមប្រគេននឹងជួនដំណឹងសង្ខេបខ្លីតែប៉ុណ្ណេះសូមបញ្ចប់ហ្នឹងហើយមានអីទៀតសូមអញ្ជើញលោកគ្រូបន្តបាទជាបឋមសូមក្រាបថ្វាយគុំចំពោះគុណប្រាថ្នាត្រៃទាំង3ដល់ឲ្យសេចក្តីគោរពហើយសូមក្រាបថ្វាយគុំគុំចាស់ទាំង2ព្រះអង្គហើយនិងលោកចាស់មួយអង្គគ្រូឈុំបាទញ៉ាំសគុណធាហើយយើងស្អែកគឺគោរពចំពោះលោកប្អូនឈុំសវឿនបាទនៅក្នុងថ្ងៃនេះបានចូលរួមនៅកម្មវិធីស្វាគមន៍គុណចាស់ព្រះអង្គចន្ទជននិមន្តមកវត្តលើពុទ្ធចាយ៉ាងនេះបាទដោយពុទ្ធបរិស័ទបាសកបាសកាបានជ្រាបហើយគឺគុណចាស់និមន្តមកហ្នឹងគឺថាមានកម្មវិធីធម្មទាននៅថ្ងៃអាទិត្យស្អែកនេះពេលល្ងាចបាទខាងស្អែកខាងស្អែកស្អែកថ្ងៃសៅរ៍ស្អែកថ្ងៃសៅរ៍អូស្អែកថ្ងៃសៅរ៍បាទខាងស្អែកបាទបាទអញ្ចឹងហើយគ្រប់គុណចាស់គ្រប់អង្គដែលនិមន្តមកអស់ពីប្រទេសខ្មែរហើយគុណចាស់ដែលមានការចេះដឹងហើយនឹងយល់ដឹងក្នុងពុទ្ធសាសនាច្រើននឹងចេះតែចង់ឲ្យនាំយកនៅពធយកមកផ្សព្វផ្សាយចែកជូនដល់ពុទ្ធបរិស័ទបានស្ដាប់នឹងអញ្ចឹងហើយក៏ផ្ដល់ឱកាសប្រគេនគុណចាស់សម្ដែងពធផងហើយពិសេសគឺក្នុងពេលនេះនឹងគឺបង្កើតនៅធម្មសន្តានាយល់ណាបាទអញ្ចឹងជាមុននឹងលើកប្រធានបទធូរយកមកសាកសួរក៏សូមលោកគ្រូបងអ៊ំចុងសវឿនមានប្រសាសន៍អីទៅបាទជាបន្តកាលណាសូមថ្វាយបង្គំចំពោះព្រះសង្ឃទាំងពីរព្រះអង្គមានលោកចាស់គ្រូវិមលបញ្ញាមកនឿនលោកចាស់លង្ការោធម្មវិលង្ការោចន្ទជនតែនិមន្តមកពីស្រុកខ្មែរហើយសូមជម្រាបសួរដល់លោកពូបងតាមទំពឿតបាទហើយស្វាគមន៍ចំពោះព្រះសង្ឃគ្រប់គ្រប់ព្រះអង្គណាជាពិសេសទៀតគឺលោកចាស់ញ៉លសុគន្ធាដែលគង់នៅក្នុងវត្តពលិពុទ្ធជានេះសម្រាប់ពអាចបានតោះនេះហ្នឹងហើយនៅជួបជម្រាបសួរជម្រាបសួរដល់ញាតិញោមបងប្អូនពុទ្ធបរិស័ទទាំងអស់បាទមាននៅជាប់ឲ្យចម្រើនពរហ្នឹងហើយហ្នឹងក្នុងថ្ងៃនេះគឺដូចជប់ចាស់គ្រូវិមលបញ្ញាមកនឿនព្រមទាំងលោកចាស់គ្រូចន្ទជនហើយលោកគ្រូទំសឿតបានលើកឡើងអញ្ចឹងតែជួបជុំគ្នាក្នុងវេលាឱកាសនេះគឺចង់ជឿញាតិញោមនៅក្នុងទីក្រុងលូវែលយើង
ទាំងមូលនឹងជើញមកចូលរួមក្នុងកម្មវិធីបុណ្យអាលោកចាស់គ្រូចន្ទជុនដែលនិមន្តមកពីស្រុកខ្មែរបុណ្យនេះគឺបុណ្យផ្លែកណាស្បដងយើងដាក់បុណ្យផ្កាប្រាក់កសាងនេះកសាងនោះណាណាឥឡូវលើកនេះយើងដាក់ថាបុណ្យធម្មទានការសម្ដែងពធនឹងហើយដើម្បីញាតិញោមជើញមកណាចាប់មគ្គចាប់ផលជាបច្ច័យយ៉ាងទៅលួចលោកម្ចាស់យកទៅឧបត្ថម្ភនៅក្នុងកម្មវិធីដែលប្រព្រឹត្តទៅក្នុងវត្តរបស់លោកម្ចាស់គ្រូដូចជាឧបត្ថម្ភដល់ព្រះសង្ឃមានការសិក្សារៀនសូត្រ200អង្គជាងណាច្រើនមែនទែនហើយជាពិសេសណាក្នុងថ្ងៃនេះគឺយើងនឹងនាំគ្នាដើម្បីសន្ទនានៅពធខ្លះខ្លះដើម្បីកើតជាបុណ្យជាកុសលណាលោកគ្រូណាព្រោះថ្ងៃនេះយើងជាថ្ងៃបោសុទ្ធសិលផងបាទសម្រាប់លោកយាយលោកតាដែលនៅសហរដ្ឋអាមេរិកយើងនេះនៅពេលដែលសមាទានសិលហើយពេលល្ងាចហ្នឹងគាត់អត់ពិសានៅអាហារតែពេលល្ងាចហ្នឹងព្រោះគាត់រក្សាសិល8ដូច្នេះគឺយើងសន្ទនាពធអញ្ចឹងទៅដើម្បីបានជាអាហារឧបោសថសិលសម្រាប់គាត់ទាំងអស់គ្នាដែលបានសមាទានលោកគ្រូណាអញ្ចឹងជាបន្តទៅសូមអញ្ជើញលោកគ្រូចាប់ដើមជាប្រធានដើម្បីបើកការសន្ទនាបាទសូមអញ្ជើញបាទដូច្នេះជាបន្តទៅទៀតនេះគឺខ្ញុំបាទនឹងសូមថ្វាយគុំគុំចាស់គ្រប់ព្រះអង្គដើម្បីនឹងរតនាគុំចាស់បកស្រាយនៅក្លឹមសារពធបាទនៅក្នុងប្រធានបទថ្ងៃនេះតនេះបន្តិចតនោះបន្តិចណាមានកម្រងអីធោះអាយច្រើនទេកាន់តែយើងលើកតនេះត្រិចត្រង់បន្តិចមកណាហើយតែប្រកិនកធោះទី1ហ្នឹងគឺថាចង់សាសួរកុំចាស់ពីថ្ងៃនេះជាថ្ងៃសិលណាថ្ងៃសិលបើយើងនិយាយចំទៅនៅស្រុកអាមេរិកនេះមានទម្លាប់មួយល្អគេអប់រំខែមិនតែស្រុកអាមេរិកទេនៅប្រទេសខ្មែរយើងក៏យើងមានដែរនៅក្នុងពេលគេជួយអីបន្តិចបន្តួចគេធ្វើល្អអីចំពោះយើងបន្តិចបន្តួចយើងច្រើនតែពាក្យថាអរគុណណាហើយនៅស្រុកអាមេរិកនេះកន្លែងហ្នឹងគឺប្រើមែនទែនឧទាហរណ៍ថាជាពិសេសគឺយើងដើរចូលហាងអីចឹងបើយើងចូលមុនវាបើកទ្វារអញ្ចឹងទ្វារហ្នឹងបើកហើយអត់តាន់បិទទេបើសិនជាមានអ្នកធ្វើដំណើរមកតាមក្រោយគឺត្រូវតែកាន់ទ្វារហ្នឹងឲ្យគេចូលអានេះជាទម្លាប់របស់ស្រុកអាមេរិកហ្នឹងគឺអញ្ចឹងបាទហើយតើទោះបីជាអំពើល្អតិចតួចបើក្រិនជួយបើកទ្វារប៉ុណ្ណឹងគឺទម្លាប់យើងច្រើនតែពាក្យថាអរគុណអរគុណគឺបានន័យថាយើងដឹងគុណសេចក្តីល្អដែលគេធ្វើណាចុះបើសិនជាដូចជាអ្នកកាន់សិលអ្នកកាន់សិលបើយើងគិតមើលទៅគាត់ពិតមែនតែគាត់មិនបានជួយស្អីយើងផ្ទាល់ចំពោះយើងផ្ទាល់ដូចជាអ្នកបើកទ្វារឲ្យអ្នកណាម្នាក់មែនទេប៉ុន្តែចំពោះអំពើរបស់អ្នកកាន់សិលហ្នឹងបើយើងមើលទៅគាត់វាចាក់នៅអំពើទុច្ចរិតឧទាហរណ៍ថាមិនសម្លាប់សត្វមិនលួចទ្រព្យអ្នកដទៃ
អានេះក៏ចាត់ទុកថាជាអំពើល្អមួយដែលបានធ្វើមកលើយើងពិតមិនបាន direct ប៉ុន្តែគេថាប្រយោលឃើញទេតើបុគ្គលដែលនិរសាសិលវិញយើងគិតជាការគោរពឲ្យតម្លៃធំធេងយ៉ាងណាខ្លះនៅក្នុងពុទ្ធសាសនាដែលពុទ្ធជាម្ចាស់អប់រំឲ្យយើងមានការគ្រប់ប្រតិបត្តិចំពោះគ្នានឹងគ្នានឹងណាសូមបាត់នេះគុំចាស់សូមប្រកាសសាយទៅថ្មីចូលរួមជាធម្មទាននៅក្នុងថ្ងៃឧបោសថសិលផងហើយពាក្យថាសិលមួយម៉ាត់នេះបើយើងប្រែមកមានន័យច្រើនប៉ុន្តែជារួមមកគឺការសង្រួមកាយវាចាឲ្យបានល្អហើយបញ្ជានៅបញ្ចវរិយគឺការចងកម្មពីរវាងគ្នានឹងគ្នាក្នុងសង្គមរស់នៅនឹងហើយនិយាយឲ្យតលាយទៅទៀតទៅថាសិលធម៌រស់នៅសម្រាប់ក្រុមមនុស្សពោះសិលវាអាស្រ័យលើចេតនាហើយជាទូទៅវាជាជាច្បាប់មានតាំងពីបុរាណមកតែយើងហៅថានិច្ចសិលសិល5នឹងហើយជាអង្គប្រកបដែលអាចចាត់ទុកថាអ្នកណាម្នាក់ជាមនុស្សពេញលក្ខណៈទៅបានវាតាល់តែមានសិលធម៌គ្រប់គ្រាន់ជាពិសេសសិល5នឹងតែម្ដងចឹងសិលនេះមានសារៈសំខាន់ដូចលោកគ្រូធម្មចារ្យទឹមសឿតបានមានប្រសាសន៍ខាងដើមចឹងគឺវាមានប្រយោជន៍ដល់មនុស្សជុំវិញមិនត្រឹមតែខ្លួនឯងអ្នកមានសិលទេសម្បីអ្នកជុំវិញហ្នឹងក៏ទទួលបាននៅសេចក្តីសុខហើយសង្គមរាប់តាំងពី2 3អ្នកឡើងទៅហ្នឹងកាលសង្គមមនុស្សហ្នឹងក៏ទទួលបាននៅសេចក្តីសុខចឹងហើយបានក្នុងធម៌ហ្នឹងលោកហៅថាសិលនេះជាផ្នែកនៃការផ្ដល់នៅទានមួយដល់ពិសេសដែរគឺហៅថាអភ័យទានហ្នឹងហើយជាទូទៅយើងច្រើនឮលោកទេសថាទានមាន2ធម្មទានមួយអមិសទានមួយប៉ុន្តែបើយើងរាប់ឲ្យបាន3ថែមអភ័យទានមួយទៀតអញ្ចឹងអភ័យទានហ្នឹងគឺសិលហ្នឹងហើយការផ្ដល់ការមិនមានភ័យដល់អ្នកដទៃអញ្ចឹងត្រឹមតែញាតិញោមរក្សាសិល5ឲ្យជាប់ទៅគឺថាយើងធ្វើទានមួយដ៏ពិសេសគឺផ្ដល់ការមិនមានភ័យដល់អ្នកដទៃជុំវិញចឹងដូចនៅអាមេរិកនេះបើទោះថាយើងមិនឮថាសិល5ប៉ុន្តែក្នុងច្បាប់របស់គេហ្នឹងគឺដូចគ្រប់អស់ទៅហើយសិល5កណាមានការមិនសម្លាប់សត្វមានការមិនលួចប្លន់ទ្រព្យអ្នកដតីមានការមិនប្រព្រឹត្តខុសក្នុងការមានការមិននិយាយកុហកមានការមិនផឹកគ្រឿងស្រវឹងនឹងគឺថាមានច្បាប់មានត្រឡប់តាំងពីការបើកបោអីគឺថាកាលណាបើទទួលទានគ្រឿងស្រវឹងនឹងគឺទៅខុសច្បាប់ក្នុងការបើកបោហើយការរស់នៅនឹងសិលធម៌អីដូចលោកគ្រូលើកឡើងខាងដើមអញ្ចឹងថាសំបីតែចូលហាងយើងចូលមុនយើងមានគេបន្តពីយើងយើងទៅតបទ្វារកុំឲ្យយើងផ្ដាល់ហើយក្នុងនៅក្នុងបញ្ញកិរិយាវត្ថុ
វត្ថុជាទីតាំងនៃបុណ្យហ្នឹងគឺយើងឃើញមាន10ដោយពុះស្ដាមអញ្ចឹងគ្រូណាសង្ខេបមាន3សង្ខេបមានទៀនសិលភេវនីហើយយើងគិតមើលក្រុមសិលយើងមើលក្រុមទៀនទៀននៃមយៈបុណ្យបតិទៀននៃមយៈបុណ្យបតានុមោទនាមយៈបុណ្យបនសម្រាប់ពីការធ្វើទៀនបនសម្រាប់ពីការចែកបននិងបនសម្រាប់ពីការអនុមោទនាបនពីអ្នកដតីហើយដល់និយាយពីក្រមសិលសីលមយៈបនហើយវាយវចៈមយៈបនអបច្ចាយនៈមយៈបនឃើញទេដល់ពេលលោកគ្រូលើកឡើងនៅឃើញកន្លែងហ្នឹងនៅឃើញថាក្រមរបស់សិលមាន3ហ៎សិលអភ័យទៀនហ្នឹង1ហ៎ហើយដល់ពេលអបច្ចាយនៈមយៈបននេះការការដែលអនលំទួនការផ្ដល់តម្លៃដល់គ្នានឹងគ្នានឹងគឺជាសិលធម៌មួយដែរហើយវាយវចៈមយៈបនបនសម្រាប់ពីការខ្វល់ខ្វាយយកចិត្តទុកដាក់នឹងគឺជាផ្នែកនៃសិលធម៌គឺពពុទ្ធចែងមកគឺច្បាស់លាស់ចឹងដែរច្បាស់លាស់មែនទែននឹងឃើញ3ដែរហើយដល់ក្រមភាវនាការចម្រើនការអប់រំផ្លូវចិត្តនឹងមាន3ដូចគ្នាទី1ភាវនាមយៈបនបនសម្រាប់ពីការអប់រំចិត្តទី2ធម្មទេសនាមយៈបុណ្យបនសម្រាប់ពីការពោលធម៌ហើយទី3ធម្មសវនៈមយៈបុណ្យបនសម្រាប់ពីការស្ដាប់ធម៌ហើយនៅចុងក្រោយទិដ្ឋុចកម្មៈតម្រង់ទិដ្ឋិត្រង់ហ្នឹងគឺថាទិដ្ឋុចកម្មៈហ្នឹងសង្គ្រោះទៅក្នុងក្របនៃ3ខាងដើមទាំងទានទាំងសិលទាំងភាវនាអញ្ចឹងជារួមមកការដែលយើងសមាទានសិលហើយការដែលយើងទទួលបាននៅការអប់រំផ្នែកសិលធម៌នេះមិនត្រឹមតែធ្វើឲ្យយើងមានសេចក្តីសុខសម្រាប់ខ្លួនឯងផ្ទាល់ទេគឺថាធ្វើឲ្យជំវិញមនុស្សជំវិញគំថាត្រឹមតែមនុស្សសំបីសត្វដែលរស់នៅជាមួយយើងនៅជំវិញយើងហ្នឹងក៏ពួកគាត់ទទួលបាននូវសេចក្តីសុខដែរនេះខ្ញុំប្រកាសអាត្មាភាពសូមចូលរួមត្រឹមតែប៉ុណ្ណេះបងណាអរគុណហើយបើយើងនិយាយចំទៅចំពោះអ្នកកាន់សិលហ្នឹងតែយើងស្ដាប់ទៅថាបើនិយាយពីអំពើដែលគាត់ព្រឹត្តដល់កាយដល់វិចារហ្នឹងគឺពិតមែនមិនបានគេហៅថាជួយយើងផ្ដល់ដរិចផ្ដល់ទេប៉ុន្តែអំពើទាំងអស់ហ្នឹងក៏អាចជាអំពើល្អមកលើដល់ជីវិតយើងជីវិតកូនចៅយើងជីវិតបងប្អូនយើងព្រោះគាត់មិនបានគេហៅថាលួចឆក់ប្លន់សម្លាប់អីអំពើល្អរបស់គាត់ហ្នឹងណាប៉ុន្តែជាទូទៅពេលដែលអ្នកកាន់សិលហ្នឹងនិយាយថាខ្លួនកាន់សិលអ្នកស្ដាប់អ្នកដែលមិត្តភ័ក្ដិយើងឬក៏មនុស្សដែលស្ដាប់ហ្នឹងហាក់ដូចជាមិនស្ដាប់ឮហើយដូចជាធម្មតាហ្នឹងណាបាទប៉ាន់បើយើងនិយាយអំពីដូចជាអំពើល្អដែលគេធ្វើហ្នឹងយើងតែទូក៏យើងអរគុណដែរមែនទេបាទណាហើយបើសិនជាអ្នកមានសិលឧទាហរណ៍ថាយើងជួបគាត់មួយក៏ថាខ្ញុំទៅវត្តណាឬក៏ខ្ញុំកាន់សិលថ្ងៃនេះឃើញទេអ្នកដែលជួបហ្នឹងគួរតែប្រើពាក្យមួយដែលល្អគឺអាចនិយាយថាអរគុណបានទេតែពាក្យហ្នឹងឧទាហរណ៍អូអ្នកឯងថ្ងៃនេះកាន់សិលអរគុណច្រើនឃើញទេបើសិនអញ្ចឹងអាចអរគុណបានទេបានបានបានពោពោះហើយលោកចាស់សូមចូលរួមតិចផងបាទធ្លាប់ស្ដាប់ស្អាតលោកគ្រូគាត់សំដែងជាទូទៅយើងច្រើនតែថា
ដូចថាជាជីវិតរបស់យើងផ្ទាល់ឬក៏របស់ញាតិញោមផ្ទាល់មានញាតិញោមគាត់សួរគ្រូថាគ្រូហេតុអីបានក្នុងបណ្ដាបុណ្យទាំងអស់ពេលធ្វើទានធ្វើអីចិត្តយើងត្រេកអរកើតបិតិចូលពេលរក្សាសិលតាំងពីក្មេងនោះមិនដែលកើតបិតិនឹងសិលសោះមានតែគេសួរអញ្ចឹងគាត់ថាកើតបិតិនឹងសិលមិនបើខ្លួនឯងមិនដែលបានពិចារណាសិលគិតថាសិលនឹងវាមានតម្លៃយ៉ាងម៉េចហ្នឹងធ្វើម៉េចយើងត្រេកអរមែនទេពេលខ្លះគាត់អត់តន់យល់ពីសិលនឹងឲ្យបានទូលំទូលាយគាត់នៅមកវត្តសុំសិលថាតាមលោកហើយចប់អត់ដូចពីដើមណាធេរៈដែលលោកនៅក្នុងព្រៃលោកពិចារណាសិលរបស់លោកលោកកើតបិតិមើលទៅប្រចាំក៏មានមន្ទិលសិលខ្លួនឯងអត់មានមន្ទិលសោះសំបីទេវតាស្វែងរកទោសកំហុសក្នុងកាយកម្មវិជ័យកម្មរបស់លោកអត់មានលោកសុបាយចិត្តនឹងការព្រឹត្តនៅសិលសិក្ខារបស់លោកអណារឿងនេះគឺជាការអរគុណទៅក្រៃលែងណាគឺមកគេបើកទ្វារយើងយើងសេនឈូគេអរគុណហ្នឹងក៏ឲនងក់ញញឹមដោយទឹកមុខរីករាយទៅដាក់គេណាជីប្រកដីគឺយើងអញ្ចឹងណាចូលហាងអីគេគួសមជាក់ស្ដែងទៅខ្វែងឯមិញអីយើងទៅគេចូលមុនគេបើកទ្វារយើងយើងចេញមកកាន់ទ្វារក៏យើងអត់ប្រឡែងទេឃើញគេមកហើយគឺយើងនៅកាន់ហ្នឹងប្រហែលថាក៏អញ្ចឹងដែរជាប្រសងដែរមិនមែនថាអូគ្រប់ក៏ហើយគឺនៅជាសុជីវធម៌ជាសិលធម៌ក្នុងការរស់នៅល្អយកតម្រាំគេកាន់សិល5បើមនុស្សអត់សិលយ៉ាងម៉េចសម្លាប់បៀតបៀនមនុស្សនឹងអត់សិលជាចោលលួចឆក់ប្លន់យើងធ្វើឲ្យគ្រោះថ្នាក់យើងដល់ជីវិតក៏មានដែរចោលឆក់ដើម្បីបានទ្រព្យទាញយើងដួលត្រឡប់ទៅលិនបាក់ដៃបាក់ជើងអត់គិតហើយចុះគាត់មានសិលគាត់បានឲ្យសេចក្តីសុខយើងសូម្បីតែគេងយប់ឡើងហ្នឹងក៏មានសេចក្តីសុខដែរអត់មានព្រួយអត់មានបារម្ភភ័យខ្លាចជាមួយនឹងអ្នកមានសិលដែរគឺក្រៃលែងជាងការឲ្យទៀតណាប៉ុន្តែយើងវាមើលឃើញតែត្រឹមកសោលថ្នាក់ទៀនហ្នឹងគេឲ្យបាយឲ្យនំចំណីឲ្យផ្លែឈើឲ្យលុយឲ្យកាក់ទៅសប្បាយចិត្តអរគុណភ្លេចឃើញថាដែលអ្នកដតីត្រឹមតែគាត់មានសិលខ្លួនគាត់ហ្នឹងគឺឲ្យរបស់ដែលថ្លៃជាងអាហារបរិភោគសម្លៀកបំពាក់បច្ច័យ4ហ្នឹងទៅទៀតគឺឲ្យការរស់ឲ្យសេចក្តីសុខឲ្យការមិនមានភ័យដល់យើងយើងអត់ឃើញព្រោះវាខ្ពស់ពេកនឹកដល់ពិចារណាដល់អញ្ចឹងសូម្បីតែមនុស្សជុំវិញយើងបើមនុស្សក្នុងស្រុកក្នុងភូមិនឹងអត់មានសិលអត់មានអីដូចយើងទៅរស់នៅចូលទៅកន្លែងមនុស្សនៅក្នុងព្រៃកងសម្ព័ន្ធខ្លះតែអត់ឃើញមនុស្សអត់បានឲ្យចូលទៅគឺគប់គឺតាមសម្លាប់យើងហ្នឹងអត់សិលអត់មានការចេះដឹងអត់យល់ហើយយើងអត់បានសុខទេប៉ុន្តែដល់រស់នៅក្នុងសង្គមក្នុងកន្លែងដែលមនុស្សមានសិលយើងអត់មានភ័យអត់មានព្រួយគេឲ្យសេចក្តីសុខឲ្យយើងដោយការមិនបៀតបៀនដល់យើងគឺធំធេងជាងទៀននឹងឆ្ងាយហ្នឹងគុណធម៌ខ្ញុំថាធ្លាប់ជួបប្រទេសខ្លួនឯងអារម្មណ៍ដែលរវាងយើងគិតខ្ញុំថាកូនអង្គទៅរៀននៅស្រីលង្កាក្នុងពេលដែលយើងបើកឡានទៅកន្លែងទៅក្នុងតំបន់ដែលស្ងាត់ណាដែលឮសូរលបីថានៅតំបន់ហ្នឹងគឺលបនអ្នកដែលទីថារើសអើងអីចឹងណាពួកខ្លាតមើលណាពួកខ្លាតមើលអីចឹងណាហ្នឹងហើយពេលដែលយើងបើកឡានកាត់ទៅច្រើនម៉ោងល្ងាចឈឹងអញ្ចឹងយើងមានអារម្មណ៍ភ័យខ្លាចឃើញណាហើយស្រាប់តែពេលដែលផុតមករយៈអញ្ចឹងទៅស្រាប់តែឃើញវត្តលោកហ្នឹងឃើញវត្តលោកយើងដឹងថាវត្តលោកហ្នឹងគឺលោកអ្នក
អ្នកបួសលោកអ្នកមានសិលអញ្ចឹងយើងមានអារម្មណ៍គិតមកក្នុងខ្លួនវិញថាដូចជាមានភាពកក់ក្ដៅមានភាពស្ពិតមែនដែលថាមិនមែនស្រុកយើងប្រទេសយើងណាប៉ុន្តែគ្រាន់តែដែលយើងសង្កល់ដឹងថាវត្តគឺអ្នកដែលវាចាក់អំពើសម្រាប់អំពើបៀតបៀនអីចឹងតែរៀងយើងមានអារម្មណ៍គិតអីចឹងណាយើងហាក់ដូចជាមានភាពកក់ក្ដៅក្នុងជីវិតយើងបាទភ័យបាទណាដូច្នេះជាការបញ្ជាក់បានឃើញថាអ្នកមានសិលហ្នឹងពិតមែនតែគាត់មិនបានឲ្យយើងផ្ដាល់មិនបានធ្វើអីចំពោះយើងផ្ដាល់ទេតែអំពើល្អរបស់គាត់ហ្នឹងអាចថានឹងផ្ដាល់នៅសេចក្ដីសុខសម្រាប់ជីវិតយើងដែរដូច្នេះបើយើងពិចារណាឲ្យដល់ទៅនៅក្នុងពេលដែលយើងជួបអ្នកមានសិលឬក៏អ្នកណាដែលគាត់និយាយថាគាត់ទៅកាន់សិលអីយើងបើឲ្យល្អសុជីវធម៌មែនទេខ្ញុំណាស់គិតថាប្រើពាក្យថាអរគុណល្អមែនទេណាឧទាហរណ៍អូទៅកាន់សិលអរគុណច្រើនកាន់សិលណាសូមចាចាដោយសារយើងលើកអញ្ចឹងក៏ម្យ៉ាងប៉ុន្តែដោយសារអាពាក្យហ្នឹងវាអត់តាន់បានទីឬតែប្រើតែចង់និយាយថាមិនតាន់មានការនិយមប្រើណាស់ហើយដល់ពេលអញ្ចឹងអ្នកស្ដាប់នោះផ្លែមិនសួរថាយើងវាអត់សូវណាស់តែបើយើងនិយាយក្នុងន័យក្នុងន័យនោះវាលើសសុំលើសពីការអរគុណទៅទៀតលើសពីការបានមិនដឹងយកពាក្យអីមកនិយាយយើងនិយាយតែអរគុណហ្នឹងក៏វាល្អណាស់ទៅហើយអញ្ចឹងកន្លែងនេះពិតជាត្រូវប្រើពាក្យលើសពីនឹងផងពាក្យអរគុណសឹងតែមិនគ្រប់គ្រាន់ណាសម្រាប់អ្នកមានសិលដែលផ្ដល់សេចក្តីសុខដល់អ្នកដទៃតែត្រឹមអ្នកកាន់សិលនឹងទេគឺសម្បីអ្នកជុំវិញក៏ទទួលបានសេចក្តីសុខឯពោះរវាងអ្នកមានសិលនិងអ្នកអត់សិលសម្បីតែការគិតក៏ខុសដែរណាឧទាហរណ៍ថាបើគេធ្វើល្អឲ្យយើងយើងត្រូវធ្វើល្អជាមួយគេតែបើគេធ្វើអាក្រក់មកលើយើងយើងមិនត្រូវធ្វើអាក្រក់ទៅលើគេទេតែសម្រាប់អ្នកអត់សិលវិញខុសពីនឹងគេធ្វើល្អដាក់យើងធ្វើល្អដាក់គេតែបើគេធ្វើអាក្រក់ដាក់យើងត្រូវតែធ្វើអាក្រក់ដាក់គេវិញឈាមសងដោយឈាមដោយរឿងចិនហ្នឹងអញ្ចឹងអានឹងបញ្ជាក់ថារវាងទំបីតែការគិតកុំថាឡើយដល់ការប្រើអំពើតាមរយៈកាយវាចាគឺទំបីតែការគិតខុសគ្នារវាងអ្នកមានសិលនិងអត់សិលហ្នឹងបាទអញ្ចឹងហើយមកខ្ញុំណាស់គិតថាជួនកាលរបស់ដ៏មានតម្លៃហ្នឹងរបស់ដ៏ល្អហ្នឹងដល់តែយើងអត់បានបង្ហាញអត់បានពន្យល់ធ្វើឲ្យគេអត់ដឹងមែនទេណាធ្វើឲ្យគេដឹងអញ្ចឹងគឺការផ្សព្វផ្សាយពធការទេសនាដែលហៅថាធម្មទាននេះគឺជាកិច្ចការងារដែលសំខាន់ណាស់ត្រូវហើយធ្វើឲ្យមនុស្សបានយល់អាយើងមិនចាំបាច់និយាយស្អីទេយើងនិយាយថាកាលពីសម័យលោកពូតមែនទេហ្នឹងហើយអគុណមាតាបិតាមានសម្រាប់កូនប្រុសស្រីវាធំធេងទៅហើយប៉ុន្តែដោយការខ្វះការអប់រំកាសខ្លះខ្វះការពន្យល់ឲ្យស្គាល់អំពីគុណហ្នឹងសូម្បីតែកូនចៅក៏អាចសម្លាប់ម្ដាយពុកបានដែរមែនទេបាទកូនចៅក៏អាចសម្លាប់ម្ដាយពុកបានដែរហើយអញ្ចឹងហើយគឺចង់និយាយមកថាអ្វីក៏ដោយដែលរបស់នឹងមានតម្លៃតែបើយើងបានពន្យល់ឲ្យស្គាល់ពីរបស់នឹងមានតម្លៃវាអាចធ្វើឲ្យនឹងនឹងឯងបានស្គាល់ពីរបស់របស់នឹងដូចជាទូពុទ្ធសាសនាអញ្ចឹងគុណនៃប្រតនត្រ័យគុណពុទ្ធគុណពធគុណប្រសងតាំងពិតគឺជារបស់ដែលថ្លៃថ្លាដែលប្រកបដោយគុណមិនអាចកាត់ថ្លៃបានដែរប៉ុ
ន្តែដោយសារតែអង្គការពីពុទ្ធគង់បជននៅគឺថាសម្រាប់ពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិដែលរលឹកដល់គុណពុទ្ធគុណពធព្រះសង្ឃហ្នឹងអានឹងប្រៀបបីដូចជាថាគឺថាជារបស់ឆ្ងាញ់សម្រាប់មនុស្សដែលយើងពិសាដូចនំផ្អែមនំអីចឹងណាសម្រាប់ពុទ្ធបរិស័ទនៅសម័យនោះប៉ុន្តែនៅសម័យពុទ្ធសាសនាដែលកន្លងផុតទៅរាប់ពាន់ឆ្នាំចឹងហើយគឺគុណទាំងអស់ហ្នឹងហាក់ដូចជាคล้ายទៅជារបស់បុរាណមួយមែនចឹងទេណាដូចអង្គរវត្តយើងដែលឆ្លែកកាន់អីចឹងណាអញ្ចឹងអត់បានមើលទៅឃើញស្អាតទេតែដែលអាចដើម្បីឃើញបានលុះណាតែដូចអង្គរអញ្ចឹងគេនិមិត្តអ្នកថែដោះសម្អាតអីចឹងណាតែអញ្ចឹងអាចឃើញថ្មល្អអាចឃើញស្អីស្អាតអញ្ចឹងទៅដែលស្អាតការបង្ហាញឲ្យឃើញការថែទាំយ៉ាងណាពុទ្ធសាសនាក៏ដូចគ្នាដែរគុណធម៌ក្នុងពុទ្ធសាសនាបើសិនជាខ្វះធម្មទាននឹងទេណាបើខ្វះធម្មទាននឹងទេក៏យើងអាចដាច់ដឹងថាគុណពុទ្ធនឹងយ៉ាងម៉េចគុណពធនឹងយ៉ាងម៉េចគុណប្រសង់យ៉ាងម៉េចព្រោះហេតុដូច្នេះបានកម្មវិធីបុណ្យណាដែលយើងដាក់ថាបុណ្យធម្មទាននឹងគឺយើងលើកមកធ្វើជាប្រធានបទធ្វើជាចំណងជើងនៃពិធីបុណ្យហ្នឹងគឺចាំឲ្យបានឃើញថាធម្មទាននឹងវាមានតម្លៃខ្លាំងសម្រាប់ឲ្យស្គាល់អំពីអ្វីទៅពុទ្ធពធប្រសងអញ្ចឹងទេបាទបាទបើអត់មានធម្មទានទេក៏អាចដើម្បីយើងស្គាល់អំពីគុណប្រតនត្រ័យដែរណាឥឡូវគូមានអីចង់ថែមមួយទៀតទេណាមុនចូលទៅដល់ប្រធានបទទៅមុខទៅទៀតហ្នឹងហើយខ្ញុំសូមថ្វាយគុណពុទ្ធសូមចាស់គ្រូទាំងពីរព្រះអង្គហើយសូមជំរាបសួរដល់លោកគ្រូដើមសឿនថ្វាយគុណចំពោះព្រះសង្ឃគ្រប់គ្រូព្រះអង្គដែលកំពុងស្ដាប់នៅក្នុងប្រព័ន្ធ Facebook នេះសូមជំរាបសួរដល់ញាតិញោមបងអូនយើងទាំងអស់ណាខាងក្រៅវត្តនេះមានតាមព័ន្ធ Facebook ហ្នឹងដ៏ច្រើនបាទហ្នឹងក្នុងវត្តហ្នឹងមានពេលទៅអាចស្ដាប់បានច្រើនណាស់ពេលទៅហ្នឹងខ្ញុំចាប់ផ្លឹកមកឃើញរឿងសិល5បាទសិល5នៅក្នុងសហរដ្ឋអាមេរិកជើងហ្នឹងឃើញថាមានការប្រព្រឹត្តទៅបានល្អណាស់ដូចជាបាណារិបាតហ្នឹងបាណារិបាតអីថ្ងៃនេះខ្ញុំហាត់ប្រានទៅដល់លោវ៉ែនគេបាចនំបាចអីឲ្យសត្វទាហ្នឹងរាប់តរយទាអញ្ចឹងណាស៊ីណាចំណៃហ្នឹងសុបាយហើយបើក្រៅវិសហរដ្ឋអាមេរិកវិញកុំថាឡើយឲ្យចំណៃទាឯងហ្នឹងមកចំណៃចំណៃមនុស្សឲ្យចំណៃយើងណាអានឹងគេមានការមិនសម្លាប់អញ្ចឹងហើយមានមនុស្សធម៌ធម៌របស់មនុស្សហ្នឹងគឺអាណិតដល់សត្វទូទៅទាំងអស់មិនថាជាសត្វទាឬជាសត្វទេរឆានសម្បីមនុស្សដូចគ្នាក៏គេមានការអាណិតណាដោយលោកចាស់នីមុនមកមុនណាលោកចាស់លោកទ្រង់វ័យទ្រង់ប្រជញ្ញច្រើននេះដែរណាពិនិត្យលោកទ្រង់ងឹតដោយធម្មសៅសៅភ្លឺប
ដល់ចូលដល់ចូលតាមច្រកហ្នឹងទ្វារកញ្ចក់គេទ្វារកញ្ចក់ហ្នឹងលោកនិមន្តទៅស្មានតែច្រកហ្នឹងវាអត់មានកញ្ចក់ប្រកែលោកបុកកញ្ចក់សុពឹងអូកញ្ចក់ទ្វារហ្នឹងហើយបើយើងអត់ស្គាល់គ្នាអញ្ចឹងអាហើយហើយក៏មិនតែស្រុកអាគៀងនេះគេមានធររបស់មនុស្សអាមេរិកកាំងស្រីម្នាក់ស្កាត់ទៅសួរលោកថាយូអូខេអាយូអូខេហ្នឹងហើយលោកត្រេកអមកសបាយបាយចិត្តមកតែគេគេមានទឹកចិត្តចេះតាមទៅសួរយើងណាបាទហ្នឹងហើយល្អហើយដូចជាការលួចអីហ្នឹងក៏វាមិនសូវដែរយូរយូរមួយអីហ្នឹងទៅណាមិនសូវអីបោបោបោពីអីដូចដូចអីដូចអីផ្សេងទេផ្សេងអីដូចហ្នឹងហើយអាហ្នឹងក៏លើកចំណុចសិល5ញឹកញោមដឹងដូចជាការកុហកស្រុកគេក៏ប្រកាន់មមហ្នឹងអញ្ចឹងហ្នឹងតែកុហកគេម្ដងហ្នឹងគឺជាប់ឈ្មោះជាអ្នកកុហកគេបើប្រងមកអាមេរិកអីហ្នឹងអូថ្ងៃក្រោយពីអត់ជាប់ណាឯងសារដូចទឹកសង្វឹងខ្ញុំលើកចំណុចសំខាន់ខាងរបស់ស្ដិល5នោះមានសម្រាប់មិនឲ្យសម្រាប់ស្ដាតហាមលួចទ្រពគេមានហាមប្រព្រឹត្តខុសកូនប្រពន្ធអ្នកដតីហាមនិយាយកុហកដូចទឹកសង្វឹងអីនេះនៅក្នុងសង្គមខ្លះក្មេងក្មេងហ្នឹងអត់តែមានកម្មវិធីអីដឹងតែមកកែមកកែជុំគ្នាបងណាមិនយ៉ាងនោះណាណាមកកែមកកែជុំគ្នាយ៉ាងហើយដល់ស្រុកគេនេះមើលមើលមើលលោកចាស់និមន្តមកមានដែលឃើញមានមកកែអីដាក់មានកម្មវិធីអីមានដាក់នៅមុខផ្ទះមុខអីញ៉ាំដែរបើវាមានរបៀបរបបជាងចង់និយាយថាដូចលោកចាស់និយាយទៅឬការហូបសូរ៉ាហូបខ្លះខ្លះដែរក៏ប៉ុន្តែវាមានលក្ខណៈដូចជាការបិទបាំងណាបាទបិទបាំងទលំទលាយទៅມັນទលំទលាយពេកចឹងទៅដូច្នេះខ្ញុំគាត់សរុបដោយសង្ខេបមករឿងនៅក្នុងសហរដ្ឋអាមេរិកនេះដូចសម្លាប់វាមានសម្លាប់ដែរក៏ប៉ុន្តែដូចជាមានតែខ្លះសម្លាប់សត្វវាមាន license គេសំធើណាបាទហ្នឹងហើយដូចត្រីអីទូចមកបានទូចតូចល្មមគេអាចប្រឡែងទៅវិញហើយបើស្រុកយើងស្រុកអីអត់ទេអត់តែបានមកយកហើយហ្នឹងនិយាយត្រីឲ្យទូទៅភាគច្រើនគេអត់ទេគេមានមេត្តាចំពោះសត្វសត្វហ្នឹងហើយទូទៅដោយលោកគេថាមេត្តាបាទអត់ទេបើជីវិតតែសម្លាប់សត្វបើយើងនិយាយចំទៅអ្វីក៏ដោយគឺស្ថិតនៅក្នុងការអប់រំឲ្យបានយល់បាទបាទឲ្យបានស្គាល់តម្លៃនៃរបស់ហ្នឹងព្រោះរបស់ទាំងអស់វាសិតតែមានលក្ខណៈតម្លៃខុសៗគ្នាបាទបាទបាទយ៉ាងហោចណាស់ក៏តម្លៃរបស់ជីវិតមនុស្សដែរជីវិតសត្វដែរហ្នឹងណាក៏សត្វយើងសត្វថ្ងៃពីដើមយើងធ្លាប់ឮតែតាមជាដកបាទអំពីប្រពុតលោកលើកពីកំណើតសត្វនឹងភ័យខ្លាចយ៉ាងនេះយ៉ាងនោះចេះគិតចេះគិតចុះណាប៉ុន្តែដល់សត្វថ្ងៃគិតមើលមើលទៅដូចយើងឃើញផ្ទាល់តែខ្លួនយើងបាទនៅក្នុងពេលយើងឃើញថាសត្វទាំងឡាយហ្នឹងគឺចេះស្រឡាញ់ជីវិតស្រឡាញ់អាយុអីជីវិតរស់នៅដូចជាមនុស្សយើងដែរនៅក្នុងពេលដែលយើងធ្វើល្អជាមួយពួកវាអញ្ចឹងទៅវាសំដែងនៅទឹកចិត្តសប្បាយជាមួយយើងណិតស្នាលជាមួយយើងចេះប្រព្រឹត្តអីមើលស្តៀងតែមនុស្សចឹងដែរវាគ្រាន់តែថាយើងស្ដាប់ភាសាគ្នាបានតែកាលណាបើសង្គមមួយដែលបានអប់រំឲ្យស្គាល់ពីតម្លៃនៃ
របស់មួយហ្នឹងយូរយូរទៅអាចនឹងចេះថែរក្សាចេះជួយគ្នាចេះស្រឡាញ់គ្នាបានហ្នឹងគឺការអប់រំហ្នឹងគឺសំខាន់ណាអញ្ចឹងយើងទៅមុខទៅទៀតទៅមុខតទៀតអញ្ចឹងលើកអំពីតេតូននៅក្នុងសិលនឹងដែរតេតូននៅក្នុងសិលនឹងដែរគឺបើនិយាយអំពីការធ្វើទៀនការអប់រំរបស់ពុទ្ធជាម្ចាស់ក្នុងការធ្វើទៀនហ្នឹងមនុស្សយើងដែលច្រើនគិតថាយើងធ្វើទៀនបានផលបានថាដែលធ្វើឲ្យយើងសប្បាយចិត្តហ្នឹងគឺត្រង់ដែលថាអ្នកទទួលទៀនហ្នឹងក៏អត់ក៏ខ្វះអីចឹងទៅបាទឃើញណាតែបើពុទ្ធជាម្ចាស់ការអប់រំនៅក្នុងប្រសូតមួយដែលសម្ដែងអំពីផលនៃការឲ្យព្រោះផលនៃការឲ្យហ្នឹងគឺសំដៅទៅលើអ្នកដែលធ្វើទានហ្នឹងបានធ្វើចំពោះអ្នកដែលមានសិលឃើញទេបាទតែធ្វើចំពោះអ្នកមានសិលដែលយើងធ្វើល្អជាមួយនឹងអ្នកដែលធ្វើល្អហ្នឹងវាទៅជាថាធ្វើទានអត់ទានហ្នឹងវាទៅជាទទួលបានផលពោះវិញអត់បានគិតថាអ្នកហ្នឹងអត់ឬក៏អ្នកនឹងមានអីទេតែហើយទៅសំបីតែពុទ្ធជាម្ចាស់ព្រះអង្គមិនដែលចេះខ្វះទេតែនៅធ្វើទានជាមួយនឹងព្រះអង្គទៅជាបានបនច្រើនក្រៃលែងណាតើទាំងអស់នេះគឺជាការបង្ហាញឲ្យឃើញថាការអប់រំរបស់ពុទ្ធជាម្ចាស់ក្នុងការឲ្យទានហ្នឹងគឺដើម្បីគ្រប់គ្រងដល់អំពើដល់មនុស្សល្អដល់គុណធម៌ពីអ្នកមានសិលអ្នកមានគុណធម៌ហ្នឹងឬក៏យ៉ាងម៉េចទៀតទាំងអស់នេះណាការធ្វើទៀននេះมันបានកំណត់ថាប៉ិនសង្គមយើងរាល់ថ្ងៃនេះដែលច្រើនយើងកំណត់យកអ្នកអត់អ្នកក្រសម្បីកម្មវិធីមួយធ្វើការចែកអំណោយពីសប្បុរសជនទៅពីក្រៅប្រទេសពីអីឬក៏ក្នុងប្រទេសអ្នកមានក៏ចង់ធ្វើទៀនអញ្ចឹងទៅសួរមេភូមិហើយភូមិហ្នឹងអ្នកក្រម៉ាន់នេះហើយអ្នកណាត្រូវទទួលបានមានឈ្មោះមានអីអញ្ចឹងចឹងហាក់ដូចថាទៀនហ្នឹងត្រូវកំណត់អ្នកក្រត្រូវទទួលណាអ្នកមានចឹងហើយបានរាល់ថ្ងៃនេះអ្នកមាននិងអ្នកក្រហ្នឹងនៅស្រុកយើងតែកាលណាចាយអំណោយច្រើនមានប៉ះទង្គិចអីខ្លះហ្នឹងមានហើយមកធ្វើអីទៀតហ្នឹងណាហើយអាចខឹងមីភូមិខឹងមីឃុំអីចឹងឯដីសាការឲ្យការកំណត់ក្នុងការទទួលទៀនពីសប្បុរសជនហ្នឹងគឺហាក់ដូចថាត្រូវតែអ្នកក្រដែលត្រូវទទួលទៀនមានមិនទេប៉ុន្តែនៅក្នុងពុទ្ធសាសនានេះដូចលោកគ្រូមានប្រសាសន៍អញ្ចឹងអត់បានកំណត់អ្នកមានអ្នកក្រនេះសំខាន់ត្រូវយល់ពីផលនៃការឲ្យទៀនហ្នឹងបានទៅជាស្អីហើយក្នុងពុទ្ធសាសនាសំដៅដល់អ្នកទទួលវាមានការកុសលធនៈទៀនប្រព្រឹត្តទៅដោយកត្តា3សំខាន់ទី1យើងអ្នកឲ្យហ្នឹងមានសទ្ធាទី2មានទេយវត្ថុហើយទី3បដិគ្គាកៈអ្នកមានសិលបានធ្វើឲ្យកុសលធនៈទៀនហ្នឹងមានផលច្រើនហើយខ្ញុំសុំកាត់តិចថាហេតុអីបានជាព្រះអង្គទ្រង់បំដែងពីផលនៃការឲ្យទៀនដោយពឹងផ្អែកទៅលើធ្វើជាមួយនឹងអ្នកមានសិលហ្នឹងថាធ្វើឲ្យទឹកម្ចាស់ទៀននឹងទទួលបានផលច
រើនវិញអ្នកមានសិលយើងចង់និយាយថាអ្នកដែលធ្វើល្អអ្នកដែលមានគុណធម៌តាមដាប់ដោយហូហែទៅខ្ពស់ទៅខ្ពស់អីចឹងណានៅក្នុងតេកណាវិភាំងកសោតហ្នឹងគឺម្ដែងពីផលនៃការឲ្យហ្នឹងគឺមានបានផលតាមដាប់នៃអ្នកទទួលដែលប្រកបដោយធម៌ល្អក្នុងខ្លួនហ្នឹងតើហេតុអីលោកចាស់អាចបញ្យល់ថាតើមូលហេតុអីដែលធ្វើឲ្យម្ចាស់ទៀនហ្នឹងទៅជាទទួលផលបានបន់នឹងច្រើនវិញជាទូទៅជាក់ស្ដែងក្នុងពេលដែលយើងឲ្យទៀនជាមួយអ្នកអត់យើងសប្បាយចិត្តវាគួរតែយើងបានបន់ច្រើនមិនទេហើយចាស់ហេតុអីក៏ក្នុងហ្នឹងគឺនិយាយពីរឿងអ្នកមានសិលអ្នកដែលយើងធ្វើល្អជាមួយនឹងអ្នកដែលមានគុណធម៌ហ្នឹងធ្វើឲ្យម្ចាស់ទៀនហ្នឹងបានបន់ច្រើនតើបន់ហ្នឹងវាបានដោយមិនដឹងបានដោយមិនបាច់ចាំញ៉ាំងចិត្តឲ្យរីករាយសប្បាយឬក៏វាមិនខ្មិចលោកចាស់អធិភាពខ្មិចហ្នឹងបានសូមចូលរួមតិចចំពោះពីបញ្ហានៃការឲ្យទៀនដូចធ្លាប់មានសូត្រមួយដែលប្រសិទ្ធនៃទីកោសលណាទៅកាលពីសម័យព្រះសម្មាសម្ពុទ្ធនោះមានមិនមែនមានត្រឹមតែព្រះសម្មាសម្ពុទ្ធភិក្ខុសង្ឃនោះទេមានពួកអាចារ្យពួកអីគេសម្គាល់ខ្លួនថាជាព្រះអរហន្តជាអីចឹងណាណាហើយព្រះជាមិនអស់ចិត្តថាគួរឲ្យទៀនដល់បុគ្គលណារឿងរឿងសាវៈរបស់ព្រះអង្គហើយពួកអាចារ្យនោះបានបញ្ហាហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គព្យាករថាចំពោះទៀនយើងពេញចិត្តកន្លែងណាពេញចិត្តបុគ្គលណាឲ្យទៅបុគ្គលហ្នឹងកន្លែងហ្នឹងទៅអញ្ចឹងបានមានមតិមួយអ្នកខ្លះគេយល់ថាធ្វើឲ្យទៀនជាមួយព្រះសង្ឃធ្វើកុដិធ្វើសាលាធ្វើតែជាមួយព្រះសង្ឃណោះចៃអ្នកក្រធ្វើមន្ទីរពេទ្យធ្វើសាលារៀនធ្វើអីបានប្រយោជន៍ច្រើនជាងហ្នឹងគេយល់អញ្ចឹងណាហ្នឹងបើអ្នកយល់អញ្ចឹងពេញចិត្តអញ្ចឹងធ្វើអញ្ចឹងទៅតើញាតិញោមពុទ្ធបរិស័ទគាត់យល់គាត់ជ្រះថ្លាក្នុងផ្នែកពុទ្ធសាសនាក្នុងព្រះសង្ឃក៏គាត់ធ្វើទៅប៉ុន្តែមានបញ្ហាមួយទៀតព្រះអង្គបានណែនាំថាអានឹងជាបញ្ហាមួយបើសិនជាអ្នកសួរថាមហាបព្វសួរថាតើទៀនឲ្យដល់បុគ្គលណាមានអាផលច្រើនមានអានិសង្ឃច្រើនអញ្ចឹងបានព្រះអង្គសម្ដែងថានេះជាបញ្ហាផ្សេងទៀតទៀនគឺឲ្យដល់អ្នកមានសិលឲ្យដល់ព្រះសង្ឃដែលមានព្រះសម្មាសម្ពុទ្ធជាប្រធានទើបទៀននឹងមានផលច្រើនមានអានិសង្ឃច្រើនហេតុអីបានឲ្យទៀនចំពោះព្រះសង្ឃណាមានព្រះសម្មាសម្ពុទ្ធជាប្រធាននឹងជាទៀនមានផលច្រើនមានអានិសង្ឃច្រើននៅក្នុងគុណរបស់ព្រះសង្ឃណាព្រះសង្ឃព្រះអង្គសម្ដែងថាប្រៀបដូចជាបញ្ញាខេតណាខេតៈនឹងស្រែជាអ្នកនាំនោះឲ្យធ្វើបុណ្យណាជាស្រែបុណ្យបានន័យថាយើងមានសទ្ធាមានទេយ្យធម៌ដូចជាក្របពូជយើងដាក់ក្នុងស្រែល្អស្រែដែលមានណាភ្លឺមានទឹកមានអីត្រឹមត្រូវមានជីជាតិអញ្ចឹងទៅវាអត់មានកិលេសអត់មានការព្រុសសិលនឹងជាតុសជាស្មៅអីណាដាក់ស្រូវមកពូជមកតៅទៅវាបានផលមកវិញ4-10បាវទៅបើយើងស្រែមិនល្អដាក់ពូជមកតៅដូចគ្នាបានផលតែមួយបាវវិញវាផុសគ្នាហ្នឹងរឿងមួយប៉ុន្តែរឿងទៀននេះវាប៉ុន្តែហេតុផលអាចបញ្ជាក់ថាដែលធ្វើឲ្យយើងឲ្យទៅលោកអ្នកមានសិលនឹងបង្កើតឲ្យទៅជាម្ចាស់ទៀននឹងបានបន់ច្រើននៃពុទ្ធក្នុងម្ដាយហ្នឹងតើលោកម្ចាស់អាចមានគេហៅថាអំណះអំណាងជាហេតុផលយ៉ាងណាដែលព្រះអង្គដែរណាចឹងវាមានរឿងនិទានអង្គរទេវបុត្រនិងអន្តកទេវបុត្រអីជារឿងនិទានដែលព្រះអង្គបានលើកមកជាឧទាហរណ៍
ការឲ្យទានចំពោះព្រះសង្ឃដែលមានសិលវាបានបនសែងផ្សេងគ្នានៅក្នុងបរិបុគ្គលិទានអង្គរាប់តាមលំដាប់លំដោយឲ្យទានចំពោះសត្វតិរិចានឲ្យទានចំពោះអ្នកទ្រុសិលឲ្យទានអ្នកមានសិលរហូតឲ្យទានចំពោះសង្ឃណាដែលមានព្រះសម្មាសម្ពុទ្ធជាប្រធានតាមលំដាប់លំដោយអានឹងក៏វាមិនមែនតែមួយចំណែកប៉ុណ្ណឹងដែរមានចំណែកដទៃទៀតណាព្រះអង្គនៅក្នុងថ្មធ្លាប់ចាំមកបានឃើញអីផ្ទាល់ប៉ុន្តែធ្លាប់នៅអាស្រមសត្វប្រធារៈដែលលោកសិក្សាជ្រៅជ្រះលោកសន្តិនិមកថ្មចាំថានៅក្នុងកពីសារតសង្ខៈមានបញ្ហាមួយដែលព្រះអង្គសួរថាទានពីរយ៉ាងទី1ព្រះសារីបុត្រជាអគ្គសាវកស្ដាំរបស់ព្រះអង្គនឹងមាននៅចង្ហាន់បិណ្ឌបាតបានយកចង្ហាន់បិណ្ឌបាតហ្នឹងទៅប្រគេនថ្វាយធ្វើទានជាមួយព្រះសម្មាសម្ពុទ្ធជាបដិគ្គាកៈណាហើយព្រះអង្គមានចង្ហាន់បិណ្ឌបាតធ្វើទានជាមួយព្រះសារីបុត្រវិញអញ្ចឹងសួរថាតើការធ្វើទានរបស់ព្រះសារីបុត្រនិងព្រះសម្មាសម្ពុទ្ធហ្នឹងទានមួយណាមានផលច្រើនមានអានិសង្សច្រើនជាងជំពីសារធសង្ខៈលោកថាទានរបស់ព្រះសម្មាសម្ពុទ្ធដែលធ្វើជាមួយនឹងព្រះសារីបុត្រហ្នឹងជាទានដែលមិនអាចនឹងករណីនៅអានិសង្សនឹងបានទេជាទានដែលមានផលច្រើនអានិសង្សចាស់លោកសួរថាហេតុអីចែងបើនិយាយថាធ្វើជាមួយសាវកហ្នឹងគុណតិចជាព្រះអង្គទេអញ្ចឹងលោកថាសំដៅយកអីដែលថាទានហ្នឹងមានផលច្រើនអានិសង្សច្រើនលោកសង្កត់លើសទ្ធានិងបញ្ញាណាអញ្ចឹងបានព្រះអង្គមានពុទ្ធិកាថាបើសិនជាអ្នកទាំងឡាយយល់បានឃើញនៅអានិសង្សនៃការឲ្យទានដោយដែលតថាគតបានឃើញម្លេះអ្នកទាំងឡាយមិនបរិភពមិនកឲ្យទានទេមានណាយល់រឿងទានឬសិលលើព្រះអង្គទៀតអត់មានទេគឺធោពីគឺតែលំចាស់ឡើងមិញគឺសទ្ធាហើយនឹងបញ្ញាអញ្ចឹងតែសទ្ធាក្នុងពេលហ្នឹងដើរតួនាទីជារបៀបម៉េចហើយបញ្ញាក្នុងពេលហ្នឹងដែលមាននៅក្នុងម្ចាស់ទានហ្នឹងដើរតួនាទីរបៀបម៉េចដែលធ្វើឲ្យទានហ្នឹងទទួលបានផលពេលហ្នឹងគឺជឿទៅលើគុណទៅលើសេចក្តីល្អទៅលើសិលលើផលលើអានិសង្សបញ្ញាហ្នឹងជ្រាបពីគុណធម៌ពីហេតុផលពីអំពើល្អហ្នឹងណាស្អីស្អីក៏ដោយតើតើយើងមានថាមានជំនឿមានសទ្ធាជ្រះថ្លាហើយបានយល់ហើយយើងធ្វើដោយសុបាយដោយពេញចិត្តអស់លុយប៉ុណ្ណាក៏នៅតែសុបាយចិត្តមានសេចក្តីសុខដែរខ្ញុំណាអាចលើកជារឿងពិតក្នុងជីវិតយើងឧទាហរណ៍ថាយើងឲ្យទានដល់បុគ្គល2នាក់ក្នុងពេលលំបងយើងឲ្យទៅគឺយើងសប្បាយចិត្តដូចគ្នាណាប៉ុន្តែម្នាក់យកទានដែលទៅធ្វើហ្នឹងដែលយើងឲ្យហ្នឹងទៅក្រៅមកយើងដឹងថាបុគ្គលហ្នឹងអត់ល្អទេឃើញទេឧទាហរណ៍នេះអត់សិលឧទាហរណ៍យើងនិយាយថាបុគ្គលហ្នឹងនេះអត់សិលក្រៅពេលយើងឲ្យអញ្ចឹងទៅស្រាប់តែឮសូរតំណឹងថានឹងយកលុយទៅផឹកណាយកលុយទៅលេងល្បែងយកលុយទៅបានដល់ចាយសប្បាយអត់មានគិតក្នុងក្រុមគ្រួសារឧទាហរណ៍ហ្នឹងណាពេលហ្នឹងគឺអ្នកម្ចាស់ទៀងគាត់ចាប់ដើមថ្ងៃក្រោយឈប់ហើយឈប់ហើយអំជ្រះថ្លាមួយលោកគ្រូធ្វើមិនល្អឈប់ហើយដល់ពេលម្នាក់ទៀតពេលដែលឲ្យទៅស្រាប់តែលឺសូអ្នកនឹងសាប់យកទៅបានទៅជួយនៅនេះទៅជួយនោះបង្កើតកម្មវិធីអប់រំមនុស្សដោយប្រសងដែលលោកចិញ្ចឹមសះចិញ្ចឹមសះអីចឹងណាបានយកទៅជួយបន្តអំពើល្អហ្នឹងទៀនរបស់យើងហ្នឹងឲ្យយកទៅទៀនចឹងទៅស្រាប់តែក៏អត់មានខូចចិត្តអីទេណែកាត់ឲ្យទៅក៏សបាយរហូតតទៀតអញ្ចឹងទៅឃើញណាអានេះភាពជាក់ស្ដែងគឺអញ្ចឹងតើទាំងអស់នេះវាជាការបង្ហាញឲ្យបញ្ជាក់ឲ្យបានឃើញថាអានឹងតាកតងជាមួយនឹង
គេហៅថាបនតិចបនច្រើនដោយរបៀបនឹងដែរឬក៏យ៉ាងម៉េចវាវាតកតងរឿងផ្លូវចិត្តបងពូស្មាគិតថាជាទូទៅការឲ្យទានវាតកតងនឹងអារម្មណ៍របស់យើងដែរណាអ្នកខ្លះមាននៅសេចក្តីទុកលំបាកណាឲ្យឲ្យទានឲ្យដោយព្រោះអាណិតហៅថាករណាទានណាឲ្យដោយការបូជាចំពោះព្រះសម្មាសម្ពុទ្ធមិនគិតថាព្រះអង្គក្រណាមិនគិតថាលោកចាស់គ្រូក្រទេមិនក្រទេប៉ុន្តែជ្រះថ្លាបូជាគុណចាំប្រសង200អង្គជាងគាត់នឹងកមួយថ្ងៃ3ករុងញោមគិតមើលដាំបាយមួយផ្ទះដាក់អីអស់នឹងដាក់អីអស់នឹងហើយហើយរាល់ថ្ងៃបើយកលុយនឹងទៅកសាងកុដិវិហារយកទៅណាអស់ទេប៉ុន្តែឆាន់ហើយអស់ឆាន់ហើយអស់នេះអស់ច្រើនជាងកសាងកុដិវិហារនឹងទៀតនឹងជ្រះថ្លាអញ្ចឹងបានចូលរួមហើយមួយទៀតគឺឲ្យអភ័យអញ្ចឹងតាក់តងរឿងការឲ្យទៀតហ្នឹងក៏ជារឿងមានជម្រៅដែរมันងាយនឹងធ្វើចិត្តបានទេព្រោះដូចជាចិត្តកបដីណាគាត់ក៏ចិត្តល្អណាស់អត់មានញាប់ញ័រទេប៉ុន្តែយើងអត់ទេតើតែលោកចាស់គ្រូល្អណាជ្រះថ្លាណាធ្វើចេះចេះចេះអាហ្នឹងវាធ្វើឲ្យចិត្តរបស់យើងជាបឋមជនមិនអាចតម្កល់ស្មើបានទេថាព្រះអង្គគ្រូទូធំហ្នឹងទៅជ្រះថ្លាជាងទៅព្រះអង្គនេះរឿងផ្លេចផ្លូចកាយវិការមិនសមរម្យទៅឈប់ជ្រះថ្លាទៅអានឹងវាតកតងជាមួយនឹងប្រកាអកអ្នកមានសិលនឹងដែរណាជាបច្ច័យឲ្យគាត់ណាជាហេតុផលបន្តិចបន្តិចតាមនឹងឬក៏មិនបន្តិចបន្តច្រើននឹងដែរធ្វើដល់លោកល្អទៅធ្វើចិត្តឲ្យគាត់ទៅសុបាយប៉ុន្តែសង្កត់ធ្ងន់មកនៅតែក្នុងខ្លួនយើងទេយើងអ្នកគាត់ក៏ម្ចាស់លើកពីធូរពីយ៉ាងណាសធិសធិហើយនឹងបញ្ញាការយល់ដឹងអញ្ចឹងសធិនឹងបញ្ញានោះវាជារបស់អ្នកឲ្យទានមិនអញ្ចឹងអញ្ចឹងមានតែសធិនឹងបញ្ញានឹងឯងជាអ្នកគេអង់គ្លេសគេថា create idea នៃបុណ្យកុសលដែលយើងនិយាយថាកម្រិតដែលបង្កើតឲ្យមានបុណ្យដល់ខ្លួនឯងអញ្ចឹងអញ្ចឹងបាននិយាយថាគុណធម៌ពីរហ្នឹងឯងអ្នកវិនិច្ឆ័យទៅលើអ្នកទទួលសំបីទៅក្នុងប្រសូតនឹងការឲ្យទានបងសំដែងថាសំបីតែឲ្យទានដល់គោត្រភូសង្ឃដែលទ្រុះសិលប៉ុន្តែយើងតម្កល់ចិត្តក្នុងសង្ឃបានក៏នៅតែទាននឹងមានផលច្រើននៅសង្ឃច្រើនមិនអាចរាប់បានទៅដែរវាសំខាន់នៅលើចិត្តយើងធាបញ្ញាធាបញ្ញារបស់យើងការយល់ដឹងកម្រិតប៉ុណ្ណាហើយរឿងបុណ្យនឹងតែចិត្តយើងយល់ប៉ុណ្ណាជ្រះថ្លាប៉ុណ្ណាលះបង់បានប៉ុណ្ណាបុណ្យប៉ុណ្ណឹងវានៅក្នុងខ្លួនយើងវានៅតែក្នុងខ្លួនយើងការយល់ចឹងបានត្រូវការធម្មទានហ្នឹងជាទានឈ្នះឲ្យទានទាំងពួងកាលណាដែលយើងកាន់តែយល់ណាយើងលះបង់កាន់តែច្រើនហើយកាន់តែសុបាយចិត្តកាន់តែមានសេចក្តីសុខកាន់តែលះព្រោះបានយល់អញ្ចឹងបានន័យថានៅតែនៅក្នុងធម្មទានការយល់សំណួរពីខាងដើមនៃដំណើរលើកយកមកដេញសួរមិញហ្នឹងគឺចង់បញ្ជាក់បានឃើញដែរព្រះអង្គដែរថាផលនៃការឲ្យទានដែលអ្នកធ្វើទាននឹងទទួលបានផលច្រើនតាមលំដាប់ហ្នឹងគឺទៅលើអ្នកមានសិលអ្នកមានគុណធម៌ហ្នឹងមិនមកចំណាយគឺដោយសារតែអ្នកដែលម្ចាស់ទៀនហ្នឹងគាត់បានកើតចិត្តជ្រះថ្លាច្រើនចំពោះអ្នកដែលមានគុណធម៌មិនអញ្ចឹងទេពីព្រោះឲ្យច្រើនឆ្នាំទៅនៅតែបន់នៅតែកើតយល់ទេអញ្ចឹងហើយលោកគ្រូថាអ្នកដែលមានគុណធម៌ដែលមានសិលប្រយោជន៍នៃការបញ្ញត្តិព្រះវិន័យញ៉ាំងជន់តែមិនជន់ជ្រះថ្លាជ្រះថ្លាអ្នកដែលជ្រះថ្លារឹងរិតជ្រះថ្លាអញ្ចឹងការប្រឹកល្អរបស់អ្នកទទួលហ្នឹងវាញ៉ាំងចិត្តឲ្យអ្នកឲ្យនឹងកាន់តែសុបាយកាន់តែពេញចិត្តធ្វើចិត្តទានឲ្យធ្វើចិត្តបុណ្យរបស់ម្ចាស់ទានហ្នឹងឲ្យនៅតែចម្រើននៅរហូតអញ្ចឹងទៅលោកចាស់មិនមែនយកឃើញមិនដែរទេឥឡូវម៉ោង
នៅ5នាទីទៀតណា1ម៉ោងចឹងអាភាពមិនមានអីច្រើនលើសនឹងទេគាត់ថាកតាដែលនាំឲ្យរីករាយវាអាស្រ័យលើការយល់ណាសទ្ធាសក្តីជ្រះថ្លាចឹងហើយបានក្នុងធម៌ទាំងអស់ដែលយើងមើលតាមពួកធម៌អង្គត្រនិកាយក៏ដោយមានប្រសូតដតីដតីក៏ដោយយើងឃើញមានតកាណាមានសទ្ធាខាងដើមមានបញ្ញាខាងចុងណាចឹងដើម្បីឲ្យរុញច្រានការធ្វើទានការរក្សាសីលអីនឹងទៅបានបើតើតមានបញ្ញាទៅជាមួយហើយជាពិសេសកុសលធនៈទាននេះក្នុងវិន័យក៏យើងឃើញមានលើកឡើងដែរកុសលដែលប្រកបដោយញាណសម្បយុត្តនិងកុសលដែលប្រកបដោយញាណវិបយុត្តរបស់ណាគូប្រកេនរបស់ណាមិនគូប្រកេនរបស់ណាគូឲ្យរបស់ណាមិនគូឲ្យរហូតដល់ពុទ្ធសម្ដែងពីទានដែលអត់មានផលទាំង5នោះទៅទៀតដោយសារការឲ្យនេះវាអត់ប្រកបដោយបញ្ញាដូចជាឲ្យទឹកសង្វឹងឲ្យគោឈ្មោលទៅគោញីឲ្យបុរសទៅស្ត្រីឲ្យរូបគំនូអាហភិសអីចឹងនឹងសត្វតែទានដែលអត់បានជាផលវាមានទោសអីទៅទៀតហ្នឹងហើយអញ្ចឹងទាំងអស់នេះគឺដើម្បីថ្លឹងអត់មានចិញ្ចៀនអីទៅថ្លឹងបនតិចច្រើនទេគឺនៅលើទឹកចិត្តសទ្ធាហើយនឹងបញ្ញាដែលប្រកបជាមួយការធ្វើហ្នឹងហ្នឹងប៉ុណ្ណឹងបងហ្នឹងហ្នឹងខ្ញុំនឹកឃើញនៅក្នុងសតិវិយាណារៀបការឲ្យទៀនហ្នឹងណាបាទណាមេសតិវិយាណមកព្រះអង្គសម្ដែងបោសសត្វពីរអ្នកឲ្យនិងបោសសត្វពីរអ្នកទូលហ្នឹងគឺសំដៅទៅលើសិលសិលអ្នកឲ្យហ្នឹងគឺជំនឿសិលខ្លួនឯងមានគុណធម៌ខ្លួនឯងគុណបោសមានសិលមានសទ្ធាមានបញ្ញារបស់យើងលើកឡើងខាងដើមលោកចាស់ទៅបាទបាទណាហើយបដិគ្គាកៈហ្នឹងក៏បោសរបស់ដើមណាមានសិលដើមណាមានសទ្ធាដើមណាមានបញ្ញាដូច្នេះសទ្ធិទាំងពីរយ៉ាងហ្នឹងកាលណាបើយើងប្រព្រឹត្តធ្វើទៅបានបុណ្យមកសរច្រើនខ្ញុំគាត់ចាប់ប៉ុណ្ណឹងក៏វានៅក្នុងជាងប្រៀបធៀបបានដូចជានៅក្នុងអកុសលកម្មបត់ណានិយាយពីបាបតិចបាបច្រើនវាតកតងជាមួយនឹងសត្វនឹងមានគុណធម៌តិចឬក៏ច្រើនសេចក្តីព្យាយាមនឹងតិចឬក៏ច្រើនហើយកិលេសរបស់យើងដែលប៉ងនឹងសម្លាប់នឹងតិចឬក៏ច្រើនវាតាមនឹងទៅទៀតវាមានលក្ខណៈវិនិច្ឆ័យឲ្យបុណ្យក៏ដូចគ្នាបើតាមពិចារណាមើលក្នុងអង្គធម៌ដែលមាននៅក្នុងប្របុនមិនអាចអ្នកនេតតីណាបង្កើតឲ្យយើងបានទេមិនអញ្ចឹងប្របុនវាជាទូចិត្តរបស់យើងជាទូការគិតរបស់យើងវាក្រំតែរបស់ខាងក្រៅវាក្រំតែជាវត្ថុជាអារម្មណ៍ជារបស់ដែលជួយឧបត្ថម្ភឲ្យការគិតរបស់យើងនឹងបានកើតឡើងតែប៉ុណ្្នឹងទេបើនឹងបើយើងនិយាយទៅតាមនៃនៃពញ្ញកិរិយាវត្ថុអីហ្នឹងគាត់នៅសំភារៈខាងក្រៅដែលសម្រាប់ឲ្យធ្វើឲ្យយើងកើតបុណ្យទេមែនប៉ុណ្ណឹងក្នុងចិត្តបុណ្យនៅក្នុងចិត្តណាអញ្ចឹងបានក្នុងប្រសូតមួយនោះព្រះអង្គម្ដែងថាអ្នកធ្វើទានហ្នឹងប្រៀបបីដូចជាកសិករដែលធ្វើស្រែឃើញណានៅក្នុងបេតវត្ថុណាបាទគឺអ្នកកសិករដូចជាអ្នកធ្វើទានហើយទេយ្យធម៌ដូចជាក្របពូជហើយអ្នកទទួលដែលមានគុណធម៌នោះដូចជាស្រែប្រកបដោយលក្ខណៈ3នេះហើយធ្វើឲ្យ
ម្ចាស់ទៀននឹងទទួលបានផលដោយកសិករដែលទទួលបានផលពីកសិកកសិកម្មរបស់ខ្លួនយ៉ាងណាធ្វើដែរអត់ស្រែល្អតែអីគ្រប់ត្រូវអញ្ចឹងបានអញ្ចឹងន័យថាការធ្វើការធ្វើទៀននៅក្នុងពុទ្ធសាសនានឹងគឺជាមិនមែនត្រឹមតែការឲ្យដោយអត់មានការពិចារណាទេអញ្ចឹងទេណាត្រូវហើយត្រូវមានការពិចារណាទៅដល់កាមានគេហៅទទួលបញ្ញាហ្នឹងពិចារណាឃើញអ្នកដែលទទួលហ្នឹងឯងសម្បូរទៅដោយគុណធម៌ឃើញទេហ្នឹងហើយឧទាហរណ៍ថាបើប្រសងវិញព្រះអង្គទ្រង់ត្រាស់សម្ដែងថាប្រកបដោយគុណធម៌5យ៉ាងគឺឈ្មោះថាជាស្រែបុណ្យនៃសត្វលោកគឺគំនោនៃកុសលទាំង5ហ្នឹងគំនោសិលគំនោសមាធិដែលហៅថាសីលខណ្ឌសមាធិខណ្ឌបញ្ញាខណ្ឌវិមុតតិខណ្ឌវិមុតតិទិញទិញនិទេសនខណ្ឌវិខអង្គណាដែលប្រកបដោយគំនោខណ្ឌខណ្ឌបែរគំនោមែនទេគំនោរបស់សិលគំនោរបស់សមាធិគំនោរបស់បញ្ញាគឺបែងចែកជា3វិមុតវិមុតតិញនិទេសនណាប្រកបដោយគំនោនៃកុសលធម៌ទាំង5នឹងឯងវិខនឹងឯងគឺនឹងคลายធ្វើជាការស្រែកបុណ្យនៃសត្វលោកគឺដោយដីដោយដីថាអ្នកដែលយកទានទៅធ្វើជាមួយនឹងវិខអង្គនឹងឬក៏សង្ឃអង្គនឹងគឺបុណ្យនោះកើតឡើងអត់ចេះអស់មែនទេព្រោះពិចារណាទៅឃើញតែគំនូលល្អយ៉ាងណាទៅឃើញតែគុណធម៌របស់លោកមែនទេនេះក៏ជាទួលក្ខណៈបញ្ជាក់ឲ្យបានឃើញថាជាទួបញ្ញាមិនមែនចេះតែធ្វើដោយលះបង់តេដោយថាមានបញ្ញាគិតថាធ្វើទានដល់បុគ្គលនឹងគឺនឹងទទួលបាននៅចិត្តជ្រះថ្លាចិត្តសុបាយនឹងកើតបនកកសលនឹងយូរវែងអីចឹងនេះសិតតែជាលក្ខណៈដែលពិចារណាដល់ណាដល់គុណអញ្ចឹងទេអាត្មាសូមសួរមួយដែលយើងមើលទៅសង្គមណាយើងសប្ដថ្ងៃនេះសម្រាប់ទស្សនៈយល់ឃើញហាក់ដូចខ្វែងគ្នារវាងពុទ្ធបរិស័ទពីរក្រុមណាកើតវត្តប្រសងច្រើនមានការរៀនសូត្រគាត់សម្រុកទៅធ្វើណាហើយគាត់អានឹងមកក្រុមណាតាអូសប្បាយចិត្តណាស់ឧទាហរណ៍ថាវត្តប្រាសាទនាងខ្មៅវត្តប្រាសាទសះកដាខ្ចាស់ឬក៏វត្តណាណាដែលគាត់គិតថាមានសំណាក់សិស្សច្រើនដល់មកក្រុមទៀតអត់ទេវត្តសបូនអ្នកទៅនឹងវត្តអ្នកមានអញ្ចឹងអត់ទៅទេតរោវត្តអ្នកក្រមកអង្គពីរអង្គអីចឹងអញ្ចឹងបរិស័ទពីក្រុមហ្នឹងដូចតែជួបគ្នាទៅតែងតែមានវាតិកប្រទេសប្រទេញគ្នាអញ្ចឹងមួយទៀងទៅណាមួយទៀងទៅលោកច្រើនមួយទៀងទៅលោកតែក្រហើយទៅជាមានពាក្យថាអ្នកមានអ្នកក្រវត្តអ្នកមានវត្តអ្នកក្រកន្លែងនេះសម្រាប់លោកគ្រូហើយព្រះអង្គគ្រូយល់ថាម៉េចដែរធ្វើម៉េចដើម្បីឲ្យគាត់មានការយល់ឲ្យបានល្អជាងនេះអាត្មាគិតថាការយល់បែបនេះមិនទាន់ល្អទេអញ្ចឹងបានយើងដកពាក្យក្រនិងពាក្យមាននឹងចេញហ្នឹងហើយនៅក្នុងពេលដែលយើងធ្វើទានណាយើងត្រូវប្រកបទៅដោយគ្រូអ្នកមានណាកុំត្រូវប្រកបទៅដោយតួបញ្ញាក្នុងចិត្តរបស់អ្នកធ្វើហ្នឹងយកបញ្ញានិងសទ្ធាណាព្រោះពាក្យសទ្ធាគឺវាប្រែតែជ្រះថ្លាហ្នឹងហើយមិនមែនប្រែតែថាជឿក៏ថាបានទេប៉ុន្តែដោយន័យជ្រះថ្លាជ្រះថ្លាហ្នឹងគឺថាវាក្នុងចិត្តវាល្អណាវាដូចថាវាថ្លាដូចយើងទឹកមកសុទ្ធដាក់ក្នុងដបវាអត់មានទូលីអីណា
មើលទៅលើអ្នកទទួលនោះថ្លាឆ្វេងចឹងអត់មានទឹះមានទៀកមានសៅមកកន្លែងណាសោះអញ្ចឹងអាហើយដល់តែបញ្ញាហ្នឹងគឺបានដឹងពីគុណសម្បត្តិនៃអ្នកទទួលហ្នឹងគឺថាអាចនឹងលោកនឹងមានប្រយោជន៍ច្រើនយ៉ាងដល់សង្គមដល់ស្អីហូហែអ្នកតន្ត្រីបានទទួលផលអីចឹងទៅអញ្ចឹងយើងលុបពាក្យថាមានហើយនឹងក្រចេញមកគឺអ្នកដែលទទួលនឹងល្អកន្លែងណាយើងធ្វើកន្លែងហ្នឹងមិនចឹងទេតែទោះបីជាអ្នកទទួលនឹងប្រសង់ច្រើនក្តីប្រសង់តិចដែរយើងគិតតែសំខាន់គឺដែលល្អគឺអាចធ្វើឲ្យយើងចិត្តយើងស្មើបានបនពេញលេងអានេះយើងចង់បញ្ជាក់ឲ្យបានឃើញថាសម្រាប់បើយើងរស់ស៊ីវិញយើងអ្នកដែលឆ្លាតយើងរស់ស៊ីទៅវាចំណេញមិនចឹងអ្នកធ្វើបុណ្យក៏ដូចគ្នាដែរកាលណាយើងឆ្លាតនៅក្នុងបុណ្យទទួលបុណ្យក៏បានច្រើនទៅតាមនឹងដែរអញ្ចឹងវានៅលើនៃអ្នកធ្វើទានហ្នឹងឯងដែលបានយល់អំពីតម្លៃនៃការធ្វើទានរបស់ខ្លួនដែរហេតុអីបានខ្លួនធ្វើប្រពៃតទានគឺបុគ្គលដែលបានឲ្យទៅដោយសទ្ធាឃើញទេបានហៅទៅទានមិនចឹងមានទ្រព្យហើយយើងឲ្យទៅបានគឺដោយសារសទ្ធាហ្នឹងឃើញថាអ្នកទទួលនឹងសំដើម្បីនឹងទទួលរបស់ដែលយើងឲ្យនឹងឯងអាហ្នឹងបានហៅទៅទានដល់កើតអញ្ចឹងទៅអូសុំសួរបន្តិចទៀតតែចាំលោកគ្រូសរុបចូលរួមចុះបើស្ដីពីទោសទៅវិញឧបមាថាគាត់ពងឲ្យជ្រះថ្លាអញ្ចឹងទៅតាមវត្តច្រើនប្រសងច្រើនរៀនសូត្រខ្វះចង្ហាន់ខ្វះអីដល់ពេលឮថាវត្តអ្នកមានស្រាប់តែគិតទៅផែជាមែនហើយឈប់ទៅបណ្ដោយណាឈប់ហើយប្រាប់មួយម្នាក់មួយឈប់ប្រាប់ពីរឈប់បីឈប់ទៅណាធ្វើឲ្យលោកធ្លាប់ទៅសបោចង្ហាន់ទៅជាអត់សូវមានដោយសារពាក្យថាវត្តអ្នកមានអក្រហ្នឹងតើអ្នកពោលដែលញុះញង់លើកឡើងឲ្យគេស្ដាប់ហើយគេជឿតាមនឹងមានទោសយ៉ាងម៉េចដែរទៅវិញបងទោសកើតជាណាដែរខ្វះលៀបខ្វះណាមុនណែនឹងរាសុំចូលរួមទៀតទៅរឿងវត្តដែលមានញោមពុទ្ធបរិស័ទគួរតែពិចារណាព្រោះជាក់ស្ដែងពេលខ្លះគាត់ធ្វើទៅមានញាតិញោមខ្លះគាត់ខកចិត្តអូស្ដាយដែលគាត់ថាខំបេះពីមាត់ពីកយកទៅកសាងកុដិសាលាអស់លុយរាប់ម៉ឺនអត់មានប្រសងនៅហ្នឹងហើយការដែលលោកនៅគង់នៅលោកគ្រូដូចទៅនៅវត្តអីណាឆ្ងាយក្នុងព្រៃក្នុងអីអូយខ្វះពហិយកំសត់លេមណាទៅនៅក្នុងព្រៃអត់មានមនុស្សហ្នឹងហើយប្រឹងដើរគោកាស់ទៅបានអត់មានណានៅធ្វើកុដិបានអត់មានណានៅអត់ថែខូចខ្ទីខ្ទីអស់ដល់វត្តដែលមានប្រសងគង់សិក្សារៀនសូត្រហ្នឹងក៏អត់ជ្រះថ្លាគឺថាវត្តអ្នកមានដល់គាត់ទៅឃើញគាត់បាក់បែកខ្ទីខ្ទីទៅធ្វើហើយទៅឆ្លងសោះអ្នកខ្លះគាត់នៅខំបិះបោចប្រមូលអីខូចសទ្ធាអស់ទៅខ្លះអញ្ចឹងតានេះជាបទសិក្សាមួយដែរនេះក៏ជាហេតុផលមួយបញ្ជាក់បានឃើញថាបុណ្យដែលវាថយចុះដោយសារវាមានហេតុផលត្រង់របស់ដែលគាត់ឲ្យទៅហ្នឹងបែរទៅជាអត់បានប្រើប្រាស់បានប្រើប្រាស់ឲ្យទៅជាប្រយោជន៍គាត់ខំលះបង់បិះពីមាត់ពីកអស់ទៅស្គាល់ទៅធ្វើហើយឆ្លងហើយចោលអត់មានលោកនៅសោះហើយអស់ពីលោកគ្រូទៅវត្តហ្នឹងអត់មានលោកនៅចំណាននៅលោកតាមួយអង្គពីរអង្គគាត់ចេះតិចតិចទីពុកបាក់បែកអស់ហើយដូចជាកន្លែងដែលគួរហ្នឹងលោកច្រើនអង្គសិក្សារៀនសូត្រហ្នឹងគួរវត្តលោកចាស់ហ្នឹងបានទៅឃើញអញ្ចឹងថាញាតិញោមជ្រះថ្លា
មើលទៅកន្លែងណាដែលធ្វើឲ្យសុបាយចិត្តណាបានប្រសង់មានចង្ហាន់មានអីសិក្សារៀនសូត្របន្តរយអង្គ200អង្គយ៉ាងហើយណាក៏បាន400អង្គដែរដែលលោកណាបានរៀនសូត្រដល់ខ្ពស់ពោះចេះដឹងវាជាអារម្មណ៍មួយដែលធ្វើឲ្យយើងជ្រះថ្លាទៅថ្ងៃមុខបានយូរវែងចង្កោទៅធ្វើវត្តឯណាក្នុងព្រៃធ្វើលុយអស់រាប់ម៉ឺនហើយទីផុតចោលសំណងនឹងកន្លែងប្រសង់សិក្សារៀនសូត្រត្រូវការចង្ហាន់ត្រូវការអីនេះអត់អត់នោះនេះធ្វើហ្នឹងហើយកន្លែងដែលត្រូវបានប្រយោជន៍ដល់សង្គមណាវិញឆ្ងាយហ្នឹងគាត់អត់បានឃើញគិតទៅរកលោកវត្តអ្នកក្រគាត់យល់ហើយចាហ្នឹងវាជារឿងកំហុសឆ្គងរបស់គាត់សម្រាប់អ្នកការធ្វើទៀតអត់ទាន់យល់បាទមើលដល់យើងមើលទៅចំណុចទាំងអស់នេះគឺមកអំពីមិនទាន់បានយល់អំពីគេហៅថាទស្សនៈនៃការឲ្យទានដែលពុទ្ធជាម្ចាស់ទ្រង់អប់រំរបៀបនៃការធ្វើទានដូចជាថាយើងរោស៊ីយើងរោស៊ីទៅវាឡើងដោយសារយើងរោស៊ីទៅវាត្រូវមិនអញ្ចឹងអញ្ចឹងការធ្វើបុណ្យក៏ដូចគ្នាដែរការធ្វើបុណ្យនៅក្នុងពេលដែលយើងធ្វើបុណ្យដោយការគិតអត់ត្រូវបុណ្យយើងក៏ថយទៅតាមនឹងដែរនៅក្នុងពេលដែលយើងគិតត្រូវបុណ្យយើងក៏វាចម្រើនបានទៅតាមអ្វីដែលយើងគិតត្រូវអ្វីដែលធ្វើឲ្យចិត្តបុណ្យរបស់យើងនឹងចេះតែចម្រើនបានដោយសារតែយើងឲ្យទៅចំបុគ្គលដែលធ្វើឲ្យបុណ្យយើងកើតឡើងបន្តមិនចឹងព្រោះអ្នកដែលមានប្រកបដោយគុណធម៌អញ្ចឹងជាការសម្ដែងថាមនុស្សយើងបើសិនជាយើងមើលដល់ចំណុចល្អរបស់មនុស្សស្អាតបានយូរស្រស់បានយូរណាកន្លែងនឹងវត្តអ្នកមានអ្នកក្រពេលខ្លះអ្នកដែលទៅដំបូងហ្នឹងដូចថាលោកបួសយូរទៅលោកជ្រះថ្លាសំដោះលោកលះបង់ពួកគណៈស្រុកភូមិទៅនៅក្នុងព្រៃដកឲ្យឆ្ងាយ20គីឡូពីផ្ទះអ្នកស្រុកណាហើយទៅបង្កើតអាស្រមកើតវត្តទៅអូយដល់អ្នកក្រោយមកអូយវត្តនេះកំសត់ណាស់ក្រណាស់អានឹងទុកកន្លែងនឹងឲ្យលោកអ្នកបដិបត្តិទៅស្ងប់ស្ងាត់ចុះព្រោះនៅវត្តដែលមានប្រយោជន៍នៅចិត្តមនុស្សយើងកសាងវត្តកសាងឲ្យយើងមើលមនុស្សនៅតំបន់យើងនឹងប្រមាណឲ្យដឹងថាតើប្រជាជននៅនឹងអាចចាំប្រសងបានអត់យើងគិតរកកន្លែងនឹងផងដល់ឃើញកំសត់ហេវថាមានតែដំបូលសង្កសីបាំងទឹកដងខេរខាអូយវត្តនេះក្រណាស់កំសត់ណាស់អូអីឲ្យគេជួយចូលវត្តបកណោដែលមានកត់សាលាមិនក៏មកនៅមករៀនសូត្រទៅនៅឯក្នុងព្រៃអត់មានមនុស្សក្តីមានតែខែគេធ្វើចការទៅគេដាំដលោងដាំអីទៅផុតពីនឹងមានណាវត្តមជ្ឈនីយព្រមដែរក៏ស្មើនៅខ្វាយទៅឃើញអញ្ចឹងអូវត្តកំសត់ណានៅកដាចការនោះណាគេទៅណានៅជិតស្រុកជិតភូមិមានផ្ទះអ្នកស្រុក100ធ្នូ200ធ្នូទៅគាត់ណាចង្ហាន់បិណ្ឌបាត់វាមិនខ្វះទេតែវាអត់មានណាកន្លែងខ្លះអត់មានអញ្ចឹងនៅកដាចការអញ្ចឹងហើយគាត់ជិតទៅខ្វាយអញ្ចឹងពេលវេលាក៏ដល់ហើយនៅវាធัวវិញនៅតទៅទៀតមិនតអស់ទេបើពីគេហៅថាទស្សនៈនៃការឲ្យទាននៅក្នុងពុទ្ធសាសនាហ្នឹងមានការអប់រំទលំទលាយឲ្យយើងបានយល់ដល់មានជំរឿនៅក្នុងពុទ្ធសាសនាហើយដែលធ្វើឲ្យសង្គមរបស់ពុទ្ធសាសនាហ្នឹងចេះតែសម្បូរទៅដោយអំពើល្អពីព្រមពើល្អវាកើតឡើងដោយសារយើងគ្រប់គ្រងដែរមិនចឹងហ្នឹងហើយបើសិនជាអំពើល្អអត់មានអ្នកគ្រប់គ្រងក៏វាដូចតាមឈើដែលយើងដាំឲ្យអត់មានជីអត់មានទឹកមានត្រូវដែរទៅវាមិនលូតលាស់យ៉ាងណាមិញក្នុងពុទ្ធសាសនាហ្នឹងអប់រំ
ដើម្បីជំរុញសេចក្តីល្អនឹងឲ្យវាមានការលូតលាស់ក្នុងសង្គមយើងមើលថាពូជដំណាំដែលមានប្រយោជន៍ដាំណាថែណាបានកើតបាទស្មៅអត់ប្រយោជន៍ដកមិនឈ្នះទេដកហើយនៅតែដកណាឧទាហរណ៍យើងជាស្ដាយយើងឃើញថានៅក្នុងពេលអំពើល្អណាមួយដែលមានមនុស្សកំចិត្តតូចច្រើនអំពើល្អនឹងកាន់តែរីចម្រើនលឿនមិនថាកិច្ចការងារផ្នែកសាសនាឬក៏ងារផ្នែកសង្គមឧទាហរណ៍ដូចជាអ្នកស្នេហាជាតិគិតគូរពីប្រយោជន៍រាស្ត្រប្រយោជន៍ប្រជាជនធំធេងអីចឹងទៅគំនិតដែលធ្វើឲ្យគេទទួលបានសុខចេះនិយាយយ៉ាងម៉េចឲ្យគេស្ដាប់បានអីចឹងទៅក៏យើងឃើញថាមានអ្នកគ្រប់គ្រងនឹងខ្លាំងទៅក៏ធ្វើឲ្យមនុស្សដែលចង់ធ្វើឲ្យប្រទេសជាល្អដោយសិសុខអាមេរិកហ្នឹងក៏ដោយសារតែការគ្រប់គ្រងនឹងពលល្អដែរយ៉ាងណាមិញក្នុងពុទ្ធសាសនាការធ្វើទានដែលពុទ្ធជាម្ចាស់បងអប់រំហ្នឹងគឺដើម្បីឲ្យយើងចេះគ្រប់គ្រងអំពើល្អណាយើងធ្វើទានជាមួយនឹងអ្នកមានសិលអ្នកមានគុណធម៌ទទួលបានផលគង់ពោះទៅតាមលំដាប់នៅក្នុងតេកណាវិភាំកសោតអញ្ចឹងតេកណាវិភាំកសោតគឺប្រសោតដែលសម្ដែងពីបងបែងចែកពីផលនៃទានណាតើទានធ្វើបៀបម៉េចបានផលប្រមាណបៀបម៉េចបានផលប្រមាណបងបានបានរហូតដល់បានផលដែលរាប់មិនបានប្រមាណមិនអស់នៅក្នុងតេកណវិភាគសោកអញ្ចឹងទេណាបាទអញ្ចឹងមុននឹងនេះប្រធានបទអំពីទានប៉ុណ្ណឹងអញ្ចឹងលោកម្ចាស់បញ្ចប់នេះមុននឹងបញ្ចប់សូមណាជើញញាតិញោមពុទ្ធបរិស័ទចូលរួមឲ្យបានច្រើនគ្រប់ត្រោដោយស្វាយរីករាយសង្ឃឹមទៅដាំពូជហ្នឹងគឺជាស្រែដែលល្អនឹងដោះខ្ញុំស្កើនបុះតាំងពីប្រជជន13វសាឡើង40ឡើង40ពាក្យកណ្ដាល8ដែរបុះ40ឡើង27ឆ្នាំអ្នកបងធម្មវ័យកំឡោះប្រយ័ត្នទៅបាននេះបាទកុហកគេនៅតាមស្រុកស្រែខាងកំឡោះចាស់ហើយគេមានថ្មអីមកមិត្តភក្តិស្គាល់ថ្មនេះគេមានចៅហើយយើងជាស្ដែងលោកម្ចាស់ឥឡូវហ្នឹងគាត់គេមានចៅជួយថែរក្សាវត្តនៅពីកន្លែងធំធំគឺចង់លើកឡើងថាជាកន្លែងដែលគួរគ្រប់ត្រមែនទេណាគួរគ្រប់ត្រមកលោកថាអូលោកមកអាត្មាកំសត់ណាស់ញោមមកឲ្យវត្តអង្គពីអង្គអាត្មាអត់ចេញមុខប្រកបប្រកាសឲ្យញាតិញោមជួយទេអត់ទេព្រោះថាឃើញជាក់ស្ដែងយកទៅចោលទេសំដងអីអីនោះខំធ្វើស្រះ10 20មើលធ្វើចោលទុកឲ្យដោះស្មៅដោះផលិតនឹងកាលតែលោកនៅជាតែសម្អាតទេគាត់សាលាសិស្សធ្វើប៉ុណ្ណានៃពលុបប្រកាយទៅស្គាល់ញាតិញោមដល់ប្រកបប្រកាសបានលុយយកទៅធ្វើលោកសឹកទៅបាត់វត្តនឹងចោលហើយមានដាក់ខែសាដែរនៅកន្លែងលោកចាស់មានប្រសង់ច្រើននៅតបរៀនអត់ទៅណាទេញាតិញោមគឺជួយទៅដឹងតែញាតិញោមទៅឃើញពេលណាសុបាយចិត្តពេលនឹងជ្រះថ្លាពេលនឹងណាគ្រប់ត្រួតខ្លាំងមែនទែនបងអត់ទៅណាទៅតែឈប់គ្រប់ត្រួតអានោះអាត្មាមិនដឹងទេណាអញ្ចឹងប៉ុន្តែបងញាតិញោមនៅតែជ្រះថ្លានៅតែគ្រប់ត្រួតថ្ងៃអាទិត្យនឹងជើញមកទាំងអស់គ្នាបងបានចូលរួមម៉ោង3ថ្ងៃសៀលហ្នឹងចាប់ដើមកម្មវិធីអញ្ចឹងម៉ោង2កន្លះហើយមកដល់វត្តបងណាថ្ងៃអាទិត្យមកចូលរួមទៅថ្ងៃហ្នឹងថាអេដូចជាសบายហើយចូលតិចតួចទៅចាំថ្ងៃក្រោយផ្ញើទៅអីណាពេលក្រោយទៀតពេលក្រោយទៀតផ្ញើទៅឧបត្ថម្ភប្រចាំខែប្រចាំឆ្នាំប្រសង់ណាជាង200អង្គគិតនៅទៅញាតិញោមធ្វើទៅគឺថាបុណ្យនឹងសុបាយចិត្តណាដេកទៅនឹកឃើញជ្រះថ្លាទៅដល់ទីកន្លែងនោះគឺជ្រះថ្លាញាតិញោមចឹងជាពិសេសទៅត្រង់ដែលគឺវត្តដែលមានប្រសង់ច្រើនអង្គប្រសង់ច្រើនអង្គគឺ
បានន័យថាជួយដល់សង្គមយ៉ាងធំធេងសង្គមធំធេងហើយបណ្ដុះបណ្ដាលឲ្យសិក្សារៀនសូត្រទៀតណាចាំញាតិញោមចាំកូនពីបីនាក់បណ្ដាលឲ្យរៀនសូត្រនោះមិនងាយទេអាមាទៅឃើញហើយប្រពលឲ្យសម្រាប់បានហើយបើសិនជាប្រសងមកអង្គមកអង្គលោកគិតតែបានជួយក្មេងបានទៅក៏ក្មេងនៅស្រុកបានប៉ុណ្ណឹងបានគឺច្រើនកន្លែងអញ្ចឹងទៅឃើញថាសង្គមខ្មែរយើងពិសេសកូនប្រុសណាកូនប្រុសដែលក្នុងតកូនមួយមួយតែមានកូនប្រុសអញ្ចឹងណាដូច្នេះវាអាចជាតំពាំងក្នុងសង្គមរបស់យើងតាមត្រូវបើសិនយើងគ្រប់គ្រងនៅគ្រប់គ្រងល្អបានយូរបែបហ្នឹងសូមណាអរគុណដល់បងគ្រូហើយនិងគ្រូទាំងពីរហើយជួយញាតិញោមចូលរួមផងណាដោយសេចក្តីជ្រះថ្លាធ្វើឲ្យជាអារម្មណ៍រីករាយដល់ថ្ងៃក្រោយទៅសូមអនុមោទនាសាធុសាធុសាធុ